យុទ្ធសាស្ត្រផ្សព្វផ្សាយនេះតាមសំណូមពររបស់បងសុគួរឲ្យធ្វើយុទ្ធសាស្ត្រពីព្រោះយើងធ្វើអីក៏ដោយវាមានយុទ្ធសាស្ត្ររបស់វាណាដូចខ្ញុំនិយាយថាឡារីគាត់ឡើងនិយាយអញ្ចឹងគាត់មានយុទ្ធសាស្ត្ររបស់គាត់គាត់ត្រៀមរបស់គាត់គាត់ធ្វើម៉េចដើម្បីកំណែឡើងមកដើម្បីតំណាងខ្លួនគាត់ទេតំណាងក្រុមរបស់គាត់បង្ហាញការដឹងគុណរបស់អ្នកដើរមុខទៅជាដើមអ្នកឈានមុខមុនគាត់ទៅជាដើមដូច្នេះមានធ្វើអ្វីក៏មានយុទ្ធសាស្ត្រដែរខ្ញុំសង្កេតឃើញថាការផ្សព្វផ្សាយរបស់ខ្មែរយើងនៅក្រៅប្រទេសហ្នឹងសូមទោសហាក់ដូចជាអត់ត្រូវតាមយុទ្ធសាស្ត្រហាក់ដូចជាដណ្ដើមគ្នាដូចគេជ័យគ្នាហ្មងមានក្រុមនេះក្រុមបណ្ដាយុវជនសកលសូមទោសនិយាយថាមានម្ដងនិយាយ ញូហ្សេឡង់ទៅផ្សេងទៅបារាំងផ្សេងទៅអាមេរិកផ្សេងទៅកាណាដាផ្សេងហាក់ដូចជាយើងអត់មានយុទ្ធសាស្ត្ររួមមួយហើយក្រៅពីហ្នឹងមាន KMD ទៅមានឥឡូវហ្នឹងមានរដ្ឋាភិបាល23ដុល្លារទៅមានការសង្គ្រោះជាតិកាណាដាទៅសង្គ្រោះជាតិជប៉ុនទៅមានអីទៅវាហាក់ដូចជាអត់មានយុទ្ធសាស្ត្ររួមមួយអត់មានការធ្វើការរួមគ្នាមួយដូច្នេះហើយបានជាខ្ញុំបង្កើតធ្វើយុទ្ធសាស្ត្ររួមមួយសម្រាប់ខ្មែរនៅក្រៅប្រទេសដូចខ្ញុំបានដាក់ជាយុទ្ធសាស្ត្រផ្សព្វផ្សាយសម្រាប់ខ្មែរនៅក្រៅប្រទេសខ្ញុំអាចខ្ញុំមិននៅក្នុងផ្ទៃក្នុងទេអ្វីត្បិតតែមនុស្សមើលមកខ្ញុំនឹងថាអូខាងអាស៊ីសេរីនឹងជាខាងរបស់សង្គ្រោះជាតិឯកដែរអ្នកសង្គ្រោះជាតិមិនប្រាប់ខ្ញុំអត់ដែលនៅផ្ទៃក្នុងពួកអស់លោកទេខ្ញុំមិនដែលដឹងថាប្រជុំបែបណាខ្ញុំមិនដែលដឹងថាគេលើកយុទ្ធសាស្ត្របែបណាឧបមាថាបើសិនជាខ្ញុំនិយាយទៅវាស្ទួនគ្នាធ្លាប់លើកមកហើយក៏ស្ដាប់ចោលភាសាទៀតទៅក៏ប៉ុន្តែចំពោះខ្ញុំនេះគ្រាន់តែជា perspective ចេញពីអ្នកកសែតម្នាក់ដែលធ្វើការក្នុងវិស័យនេះអស់30ឆ្នាំពុតដែលយល់ដឹងអំពីរបៀបយុទ្ធសាស្ត្របែបណារបៀបសរសេរបែបណារបៀបផ្សាយបែបណារបៀបអានបែបណាហើយបែងចែកថាបទពិសោធន៍បែបហ្នឹងជូនលោកលោកស្រីទាំងអស់យកទៅអនុវត្តបានបែបណាក៏យកទៅចុះហើយខ្ញុំនិយាយនេះមិនប្រកាសថាល្អទាំងអស់ទេខ្ញុំនឹងលើកឡើងពីបញ្ហាថាបញ្ហាដែលអង្គលោកកំពុងធ្វើហ្នឹងវាមានបញ្ហាអីតើគួរកែប្រែបែបណាខ្ញុំបង្ហាញដំបូងឡើយខ្ញុំនិយាយអំពីបញ្ហាបន្ទាប់មកទៀតខ្ញុំនឹងជួយរកដំណោះស្រាយជូនដូច្នេះយើងនឹងចាប់ផ្ដើមបាទទីមួយយើងពិនិត្យមើលបរិបទរបស់យើងតើយើងកំពុងស្ថិតនៅក្នុងបរិបទណាយើងដឹងទាំងអស់គ្នាក៏ដោយចុះខ្ញុំមើលខ្ញុំនិយាយដល់ត្រួសត្រួសទីមួយខ្ញុំសូមតិចតិចខ្ញុំទៅចាប់ផ្ដើមភ្លាមរៀនគួលតាមកដល់ឃើញដូចខ្ញុំនិយាយឃើញយុវជនរំភើបខ្ញុំឃើញអីរំភើបឃើញយុវជនលើកឡើងជាមួយនឹងក្រុមមនុស្សចាស់ដែរបន្តិចទៀតទៅបាយបាយបាទចាស់ចាស់ចាស់សំបាយតាមលើបាទ កុំសើចទៅណាកុំយកកុំយកកុំយក លាយុវចាស់ដែរហ៎កូនភាសាខ្ញុំទៅហើយ បរិបទរបស់យើងពេលនេះបណ្ដាញសង្គមបណ្ដាញសង្គមគឺជាជំរឿសចុងក្រោយរបស់ខ្មែរក្នុងស្រុកក្នុងការទទួលផងចែកចាយព័ត៌មានផងយើងដឹងហើយស្ថាប័នព័ត៌មានដែលមិនគាំទ្ររដ្ឋាភិបាលគឺបិទចោលទាំងអស់អត់សល់តែណាមួយដូច្នេះជំរឿសចុងក្រោយរបស់យើងសល់តែបណ្ដាញសង្គមទេទី2ជំរឿសចុងក្រោយនេះហ្វិបិទតែជំរឿសចុងក្រោយហ្នឹងអាបណ្ដាញសង្គមនឹងជាជំរឿសចុងក្រោយទៅរងការគំរាមកំហែងជាប្រចាំចាប់ដាក់គុកនិយាយមិនបានអស់ចាស់គំរាមកំហែង24ម៉ោងឬមួយ2ម៉ោងទៅដល់ផ្ទះចាប់បាត់និយាយអីក៏មិនបានដែរក្នុងប្រទេសពលរដ្ឋប្រឈមមុខនឹងការចាប់ខ្លួនរងអំពើហិង្សាក្នុងការបញ្ចេញមតិដូច្នេះកាតព្វកិច្ចគឺរបស់យើងអ្នកនៅក្រៅប្រទេសអ្នកក្នុងអត់ហ៊ាននិយាយដូច្នេះមានតែយើងអ្នកហ៊ាននិយាយ។ ក៏ប៉ុន្តែការដែលយើងនិយាយរបស់យើងនេះដូចខ្ញុំថាពីខាងតាមយើងបែកខ្ញែកគ្នាមែនទែនយើងមានធនធានច្រើនណាស់កាណាដានឹងក៏ធនធានច្រើនអាមេរិកក៏ធនធានច្រើនក៏ប៉ុន្តែយើងបែកខ្ញែកគ្នាយើងអួតខ្មាស់ខ្លួនឯងហេតុអីនៅពេលដែលខ្មែរក្នុងស្រុកយើងអត់អាចបញ្ចេញបានយើងនៅខាងក្រៅបែកខ្ញែកយើងនៅខាងក្រៅអសិលធម៌ជេរប្រមាថពេញណាពេញណីបញ្ហាមួយទៀតក្នុងបរិបទរបស់យើងរាល់ថ្ងៃមានអ្នកងាររបស់រដ្ឋាភិបាលរបស់ត្រកូលហ៊ុនបន្លំខ្លួនចូលមកក្នុងសហគមន៍ខ្មែរបង្កើតបណ្ដាញផ្សព្វផ្សាយធ្វើដោយរិះគន់ចវាយនេះខ្លួនយ៉ាងគឺមានបណ្ដាញផ្សព្វផ្សាយអីចឹងគេជេរលោកហ៊ុនសែនអីចឹងទៅក៏ប៉ុន្តែគ្រាន់ធ្វើជេរនេះដើម្បីគ្រាន់តែឲ្យសហគមន៍ទុកចិត្តគាត់ហើយគេចាប់ទៅជ្រាបខ្លឹមសារសំខាន់របស់រដ្ឋាភិបាលអានេះក៏ខ្ញុំនឹងលើកមកនិយាយដែរតើ how to spot ភ្នាក់ងាររបស់រដ្ឋាភិបាលដែរខ្ញុំនិយាយនេះមិនមែនមានន័យថាបង្កើតការមិនទុកចិត្តទេពីព្រោះថាអានឹងក៏ជាយុទ្ធសាស្ត្ររបស់មេដឹកនាំកុម្មុយនីសដែរគេបង្កើតការមិនទុកចិត្តយើងធ្លាប់មនុស្សដែលមានអាយុ40ខ្លាយឡើងធ្លាប់រស់នៅសម័យខ្មែរក្រហមដឹងហើយឪពុកមិនទុកចិត្តកូនកូនមិនទុកចិត្តឪពុកប្តីមិនទុកចិត្តប្រពន្ធមិនបាច់ដល់អ្នកដទៃសមាជិកនៅក្នុងគ្រួសារក៏អត់ទុកចិត្តគ្នាដែរហើយអាវិធីកុម្មុយនីសនេះកំពុងតែធ្វើរាល់ថ្ងៃនេះធ្វើឲ្យមនុស្សអត់ទុកចិត្តដូច្នេះខ្ញុំនិយាយនេះមិនមែនថាមិនឲ្យចាំដើមងាកមើលមិនដឹងណាខាងណាណាខាងណាបើសិនជាយើងគិតអញ្ចឹងយើងធ្វើអីអត់កើតទេយើងបែកបាក់សាមគ្គីនៅក្នុងសហគមន៍យើងហើយអានឹងហើយជាអ្វីដែលមេដឹកនាំកុម្មុយនីសចាំបានអ្នកដែលលក់ខ្លួនតិចសិនអីហ្នឹងដូចជាធ្លាប់និយាយនៅលើអាស៊ីសេរីអ្នកដែលលក់ខ្លួនយើងរាប់ដៃបានរាប់រៀនដៃបានណាដូច្នេះមិនមែនអ្វីដែលលោកហ៊ុនសែនលើកឡើងថានៅកន្លែងណាក៏មានមនុស្សរបស់គាត់ហ្នឹងគ្រាន់តែជាការឃោសនាទេមានមួយមានពីរជាមនុស្សរួចក៏ប៉ុន្តែយើងគ្រប់មួយសារទាំងអស់ហ្នឹងខ្ញុំមិនជឿថាមានម្នាក់ផងដូច្នេះតិចណាស់គ្រាន់តែថាឲ្យដឹងថាមានមនុស្សអ្នកងាររបស់រដ្ឋាភិបាលមកបន្លំខ្លួននៅក្នុងសហគមន៍មកបន្លំខ្លួនធ្វើជាបណ្ដាញផ្សព្វផ្សាយតែក៏មិនមែនមានន័យថាពីថ្ងៃនេះតទៅអត់ទុកចិត្តណាទាំងអស់ទេបើសិនជាអត់ទុកចិត្តយើងចាញ់ត្រូវតែបន្តទុកចិត្តគ្នាប៉ុន្តែគ្រាន់តែយើងត្រូវដឹងថាតើរបៀបមើលអ្នកដែលប្រកបនោះបែបណានៅដូចខ្ញុំនិយាយនេះអ្នកងាររដ្ឋបាលទាំងនឹងបន្ទាប់ពីកសាងទំនុកទុកចិត្តក្នុងចំណោមពលរដ្ឋខ្មែរក្រៅប្រទេសហើយលួចបញ្ចូលខ្លឹមសារហ្នឹងទៅឲ្យទៅឃោសនាឲ្យរដ្ឋាភិបាលបើសិនគេអត់បញ្ចូលខ្លឹមសារនឹងទៅដល់ចុះគេនៅទៅជារដ្ឋាភិបាលលោកគេនៅទៅជាលោកហ៊ុនសែនរហូតដល់ចុះក៏ប៉ុន្តែពីក្រោយឆាកវិញនៅពេលដែលសហគមន៍ស្គាល់គេហើយទុកចិត្តគេហើយគេចូលទៅបំបែកសហគមន៍ទៅដល់នៅយើងស្ថិតនៅក្នុងបរិបទហ្នឹងហើយដូច្នេះបញ្ហារបស់យើងគឺគំនាបនិងការគំរាមកំហែងពលរដ្ឋដែលយើងបញ្ចេញមតិព័ត៌មានคล้ายៗវប្បធម៌ជាប្រមាថព័ត៌មានបណ្ឌិតពាក្យជាចាមរាមការនិយាយឌឺដងការឈ្លោះគ្នាហ្នឹងណារីករាលដាលបានលឿនជាងយើងសង្កេតមើលឃើញចឹងងាយ share ណាស់មានរឿងអីតិចតួចហ្នឹងងាយ share ណាស់ដូច្នេះអានឹងក៏ជាយុទ្ធសាស្ត្រមួយដែរនៅពេលដែលយើងជួយ share ជួយផ្សព្វផ្សាយអានឹងវាខូចប្រយោជន៍ច្រើនណាយើងសង្កេតមើលនៅពេលដែលមានបញ្ហាសង្គ្រាមខ្មែរថៃលោកហ៊ុនសែនឈ្នះលើសមរភូមិឃោសនាគាត់បង្កើតឲ្យមានយកអាអ្នកណាក៏ដូចអ្នកណាដែលវាមានអាទឹកចិត្តជាតិនិយមស្មារតីជាតិនិយមនោះសូម្បីតែគណៈបកប្រឆាំងសុំទោសធ្លាក់នៅក្នុងអន្ទាក់របស់លោកហ៊ុនសែននាំគ្នាងាកមកទម្លាក់ចោលឲ្យការងារនៅពេលដែលគាត់ពង្វក់ឲ្យមានសង្គ្រាមខ្មែរថៃយើងនាំគ្នាចាប់តាមធ្វើបាតកម្មប្រឆាំងនឹងសៀមដែលមកឈ្លានពានប្រឆាំងនឹងសៀមដែលចាប់ទាហានខ្មែរ8 10នាក់ប្រឆាំងនឹងសៀមដែលចាប់រំលោភស្ត្រីខ្មែរបោកអីជាដើមហើយការពិតអ្នកណាបង្កើតសង្គ្រាម លោកហ៊ុនសែនអ្នកបង្កើតសង្គ្រាមគាត់បង្កើតដើម្បីអីដើម្បីបង្វែរពីស្ថានភាព cyber crime សហរដ្ឋអាមេរិកអង់គ្លេសចាប់ផ្ដើមស៊ើបអង្កេត agency នេះមិនមែនទៅថ្ងៃ14តុលាដែលតែចេញហ្នឹងទេគេស៊ើបអង្កេតហ្នឹងមួយឆ្នាំជាងពីរឆ្នាំជាងមកអាស៊ីសេរីផ្សាយពី agency ផ្សាយពីហួយវ៉ាន់គេ bank របស់ហ៊ុនតូហ្នឹងតាំងពីឆ្នាំទៅទៅដែរដូច្នេះលោកហ៊ុនសែនគាត់ដឹងថាថ្ងៃណាមួយរឿង Gen Z រឿងដែលគាត់អនុញ្ញាតឲ្យឧក្រិដ្ឋជនម្នាក់ដ៏ធំម្នាក់មកតាំងលំនៅមកយកសិទ្ធិជាតិមកមានតំណែងជាទីប្រឹក្សាទាំងរបស់លោកហ៊ុនសែនទាំងរបស់កូនលោកហ៊ុនសែនហ្នឹងថ្ងៃណាមួយនឹងបែកខ្យងខ្ចាយគាត់ក៏ជាមនុស្សដែលមានយុទ្ធសាស្ត្រត្រឹមត្រូវដែរគាត់ដឹងថារឿងនេះនឹងកើតដូច្នេះគាត់ចាប់ឡើងបង្កើតសេចក្តីរឿងបង្វែរយើងទៅម្ដងយើងចាប់ដើមដើរតាមគាត់ទាំងអស់ថ្ងៃណាមួយក៏ថ្ងៃណាក៏យើងនិយាយអំពីសង្គ្រាមខ្មែរថៃដែរយើងគិតគិតថាទីបំផុតយកនាំគ្នាយកលុយដាក់នៅក្នុងធនាគារហួយវ៉ាន់ថេរបស់ហ៊ុនតូថ្ងៃណាមួយទៅដល់គេបិទគេបាត់យើងគិតមើលលុយយើងទាំងអស់គ្នាយកទៅដាក់ជាទីបំផុតគេបិទគេបាត់ដើម្បីបើកបាន100គេកាត់45ឬ50ដុល្លារបាទដូច្នេះប្រជាពលរដ្ឋទូទាំងពិភពលោកប៉ះពាល់ទៅនឹងការដែល Gen Z ទៅធ្វើជាឧក្រិដ្ឋកម្មអនឡាញនៅប្រទេសកម្ពុជាគ្រប់ជនជាតិទាំងអស់ដែលត្រូវគេបោកយកមកធ្វើការនៅស្រុកខ្មែរបង្ខំចាប់វាយដើម្បីឲ្យដើរបោកប្រាស់តាមអនឡាញនឹងនៅពេលដែលដឹងសាច់រឿងនឹងកើតឡើងនៅពេលដែលនាងហេថងឋានចាប់ផ្ដើមចង្អុលបង្ហាញនៅប្រភពឧក្រិដ្ឋកម្មអនឡាញដែលមានមូលដ្ឋាននៅប្រទេសថៃជាដើមនៅពេលដែលលោកហ៊ុនសែនចាប់ផ្ដើមខឹងនៅពេលដែលលោកហ៊ុនសែនចាប់ផ្ដើមឌីលដល់តាក់ស៊ីនថាមិនចេះផ្ដើមកូនអញ្ចឹងសង្គ្រាមពេលហ្នឹងគាត់ចាប់ផ្ដើមកតារឿងបុគ្គលរបស់គាត់សោះគាត់ចាប់ផ្ដើមយករឿងសង្គ្រាមនេះតែម្ដងទៅជែកគ្នាជាមួយគាត់ឌីលលោកខំមកអីណាគូចុះគូឡើងអីណាចុះឡើងក៏គាត់អត់ព្រមដែរគាត់បញ្ចេញភាពហ្នឹងដើម្បីបង្ហាញដល់ប្រជាពលរដ្ឋខ្មែរថាគាត់ទុកប្រទេសជាតិជាធំទុកប្រទេសជាតិជាចម្បងគឺខុបខិតជាមួយបរទេសជាដើមប៉ុន្តែការពិតគឺសុទ្ធតែជារឿងបុគ្គលរបស់គាត់ដូច្នេះអញ្ចឹងហ្នឹងគឺត្រូវយើងត្រូវយល់ដល់ទីជម្រៅរបស់វាខ្ញុំទើបឃើញលោកសំរងស៊ីបង្ហោះនៅលើបណ្ដាញសង្គមរបស់គាត់ថាការដែលប្រទេសជាតិយើងនឹងមានបញ្ហាដល់ប៉ុណ្ណឹងពីព្រោះវាអត់មានព័ត៌មានពិតបើសិនជាមានព័ត៌មានពិតប្រជាពលរដ្ឋនឹងទៅដកលុយទាន់ពេលវេលាឧទាហរណ៍រឿងធនាគារមួយទាន់ពេលជាដើមតាមពិតអាស៊ីសេរីក៏ធ្លាប់ផ្សាយដែរប៉ុន្តែផ្សាយទៅជាមួយឆ្នាំមុនមកនៅពេលដែលត្រាំបិទអីទៅយើងលែងបានផ្សាយទៅបើមកបញ្ចប់ទីហេតុអីបានអាស៊ីសេរីពួកខ្ញុំនេះទើបតែនឹងប្រមូលផ្ដុំគ្នាឡើងវិញហើយចាប់តាមផ្សាយឡើងវិញនេះពីព្រោះពួកយើងផ្សេងបើតែរដ្ឋាភិបាលត្រាំលែងឲ្យលុយឃ្លានមែនគេលែងឲ្យយើងទៅធ្វើការមែនប៉ុន្តែយើងសិតតែជាបុគ្គលិកពេញសិតតែភាសាអង់គ្លេសថាគេទុកយើងឲ្យនៅ furlough អត់មានលុយអត់មានប្រាក់ខែអត់មានការធ្វើតែអ្នកឯងបុគ្គលិកពេញសិតដូច្នេះពួកយើងអត់ធ្វើអីកើតទាំងអស់គ្នាចង់ធ្វើណាស់ការពិតនៅពេលដែលឃើញការផ្សាយព័ត៌មានពិតការផ្សាយព័ត៌មានពង្វែដានរបស់លោកហ៊ុនសែននេះជាដើមយើងចង់ធ្វើមែនតែយើងអត់អាចធ្វើបានដែលហេតុថាយើងជាបុគ្គលិកអាស៊ីសេរីយើងអត់អាចមកបង្កើតការផ្សាយជាមួយបានគាត់បើកបញ្ចប់ចំណុចនេះទេតម្រាំនឹងគេប្រជុំពួកយើងទើបនឹងគេប្រជុំថ្ងៃទី9ខែវិច្ឆិកាកន្លងទៅទេមួយទឹកក្រោយមកយើងចាប់ផ្ដើមផ្សាយពីថ្ងៃ17យើងផ្សាយពីបញ្ហាមួយទៀតដែលធ្វើឲ្យការផ្សព្វផ្សាយលើបណ្ដាញសង្គមនឹងមិនសូវមានប្រសិទ្ធភាពអីណាស់ណាដូចដែលនៅប្រទេសគេណាគឺបញ្ហាការឃើញថប់របស់មហាជននិងឥទ្ធិពលរបស់បណ្ដាញសង្គមនឹងតែម្ដង យើងចាប់ផ្ដើមមានទម្លាប់មួយកាលពីយើងអត់មានបណ្ដាញសង្គមអត់មានអីយើងនាំគ្នាអានសៀវភៅមិនចឹងយើងនាំគ្នាអានសៀវភៅរាប់រយទំព័រហើយការអានសៀវភៅនេះពុំមិនមែនត្រឹមតែពង្រីកចំណេះវិជ្ជាទេពង្រីកការគិតនៅក្នុងក្បាលយើងទៀតយើងចាប់ផ្ដើមប្រើក្បាលយើងរហូតយើងឃើញអក្សរនឹងហើយទៅយើងអានវាហើយយើងពិចារណានៅក្នុងក្បាលទៅជួនកាលទៅយើងបិទសៀវភៅទៅទុកសិនហើយយើងពិចារណាសិនបើមិនយល់យើងបើកក្រោយក្រោយយើងអានតទៅទៀតនៅពេលដែលចាប់ផ្ដើមមានបណ្ដាញសង្គមអ្វីទាំងអស់ត្រូវបណ្ដាញសង្គមគ្រប់គ្រងយើងតែម្ដងយើងមើលតែអ្វីខ្លីៗអូយកទៅចាស់ទៅពេលស្គាល់ណារឿងទាញឆ្វាច់ឆ្វាច់ឆ្វាច់ទាញរហូតដល់អ្នកខ្លះមានជំងឺចុកដៃស្ដាំទីគេមានគេទៅកាន់រាប់ម៉ោងចឹងទៅលើកដៃពាក់អាវមកកញ្ចុកដែរអ៊ុយមកអ៊ុយធ្វើការច្រើនទេតែប៉ុន្តែទេអូនជួបនឹងបណ្ដាញសង្គមហ្នឹងបើនិយាយអត់បានទេអូនខ្ញុំមិនដែរនិយាយអត់បានទេអូអាគាត់ចិត្តប៉ុន្តែអត់ទេកាលនេះហៅជំងឺញៀនណាលោកអ្នកដែលធ្វើការផ្នែកវិទ្យាសាស្ត្រដឹងថាវាបង្កើតជាតិមួយគេហៅ dopamine មិនចឹងហ៎ dopamine ហ្នឹងវា produce dopamine មកជា natural chemical មកវា produce មកដើម្បីប្រាប់ខួរក្បាលយើងឲ្យខួរក្បាលយើងបានសប្បាយ enjoy ទៅនឹងពួក TikTok ហ្នឹងគេបង្ហាញឬគេបង្ហាញរឿងគេរំគេច្រៀងគេតិចតួចមកចឹងទៅហើយនៅពេលហ្នឹងយើងចាប់ផ្ដើមជក់នៅហ្នឹងនៅពេលដែលយើងអត់អាហ្នឹងអា dopamine អត់មានទៅធ្វើឲ្យខួរក្បាលនឹងសប្បាយយើងត្រូវតែងាកទៅរកគេអានោះជាញៀនដូចញៀនអាធានដូចញៀនថ្នាំញៀននៃប្រទេសទៀតតែអញ្ចឹងនេះគឺជាបញ្ហារបស់យើងអញ្ចឹងបើថាវាមិនមែនគ្រាន់តែអាយុសាស្ត្រនោះគឺវាត្រូវដូរវាត្រូវបូកបញ្ចូលទៅនឹងទម្លាប់របស់យើងនៅក្នុងគ្រួសារទម្លាប់របស់ឪពុកម្ដាយទម្លាប់ត្រូវតែកែចេញថាតើយើងគួរ reward ខ្លួនយើងឬទេព្រោះគិតអញ្ចឹងខ្ញុំក៏ប្រើដែរក៏សបាយនឹងអាបណ្ដាញសង្គមនឹងទីទួយដែរប៉ុន្តែយើងគិតថាតើយើងគួរ reward ទេយើងសមនឹងបានអង្គុយលេងមួយថ្ងៃក៏លេងតែតើធ្វើអីបានច្រើនហើយនៅតើសិក្សាអីបានច្រើននៅអានព័ត៌មានដែលវែងស៊ីជម្រៅពិចារណានឹងបានហើយនៅបើមិនអញ្ចឹងទេអត់ទាន់ទេក៏គិតថាតើយើង reward ខ្លួនយើងបានណាក៏យើងអង្គុយគិតខ្លួនយើងតើយើងសមទេសមនឹងចំណាយពេល1ម៉ោងចំណាយពេល2ម៉ោង3ម៉ោងតែរឿងអញ្ចឹងទេដូច្នេះក៏កំណត់ខ្លួនឯងហើយបើសិនជាយើងកំណត់ខ្លួនឯងកូនចៅយើងក៏ធ្វើតាមដែរយើងចាប់ដើមពួតគ្នាអំពីរឿងអានសៀវភៅអូបាអានសៀវភៅមួយនេះគេនិយាយពីរឿងនេះរឿងនេះឬមួយអានព័ត៌មាននេះយើងចាប់ដើមពួតគ្នាបែបហ្នឹងនៅក្នុងគ្រួសារដើម្បីឲ្យបណ្ដេញគ្នានៅនឹងវិញកុំបណ្ដេញគ្នានឹងរឿងខ្លីៗវាធ្វើឲ្យខូចខួរក្បាលយើងទៀតដូចខ្ញុំនិយាយយើង condition ក្បាលយើងឲ្យទទួលយកតែអ្វីដែលខ្លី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 ជួនកាលខ្ញុំទៅសេអីវែងតិចអ្នកស្ដាប់នឹងចាប់អូយពួយខំអានមកពូឡើងតម្រាំចាប់ហើយមកទំព័រសោះហ្នឹងការសរសេរវិភាគអីហ្នឹងដូច្នេះអាហ្នឹងក៏ជាបញ្ហារបស់យើងដែរឥទ្ធិពលរបស់បណ្ដាញសង្គមហ្នឹងគឺថាខ្លាំងយើងត្រូវយល់ពីបញ្ហាហ្នឹងហេតុអីមកខ្ញុំលើកទៅមកបន្តិចទៀតទៅយើងនិយាយពីយុទ្ធសាស្ត្រតើយើងធ្វើបែបណាដើម្បីឲ្យគេក៏តាមយើងនៅបញ្ហាមួយទៀតគឺបញ្ហាបែកខ្ញែគ្នារវាងអ្នកក្រៅប្រទេសសម្លេងអាចបញ្ចេញបានដោយសេរីនៅក្រៅប្រទេសក៏ប៉ុន្តែខ្វះការសហការគ្នាហាក់ដូចជាដណ្ដើមគ្នាយើងអត់ទុកយកអាប្រយោជន៍រួមនឹងជាសំខាន់ទេហាក់ដូចជាប្រយោជន៍ស្ថាប័នយើងជាសំខាន់ស្ថាប័ននេះស្ថាប័ននេះស្ថាប័ននេះដល់ហើយយើងឃើញវិជ័យគ្នាមកហើយយើងដណ្ដើមមួយគ្នាពេកដូចដណ្ដើមមួយគ្នាពេកមិនដឹងអ្នកណាស្ដាប់អ្នកណាមិនដឹងណាហើយជួនកាលខុសគ្នាទៀតនិយាយនឹងអត់សំខាន់គ្នាទៀត OK អានេះខ្ញុំលើកពីបញ្ហាខ្ញុំលើកពីបរិបទឥឡូវខ្ញុំចង់និយាយពីយុទ្ធសាស្ត្រវិញតើយើងធ្វើបែបណាដើម្បីដោះស្រាយបញ្ហានឹងបានយុទ្ធសាស្ត្រទី1គឺយើងកសាងបណ្ដាញផ្សព្វផ្សាយមួយដែលគួរឲ្យគេទុកចិត្តទី2យើងផ្ដល់សុវត្ថិភាពឲ្យអ្នកស្ដាប់របស់យើងអ្នកអានរបស់យើងគិតសុវត្ថិភាពគាត់ជាសំខាន់។ ទី3រៀបចំបណ្ដាញតាក់ទងឲ្យមានពីរស្រទាប់ពីរស្រទាប់បែបណាខ្ញុំនឹងបញ្យល់នេះខ្ញុំគ្រាន់តែរៀបរាប់ទូទៅសិនទី4វែកមុខជនប្រកបហើយបើសិនជាវែកមុខជនប្រកបឃើញហើយគុំទៅធ្វើអីទេអានឹងខ្ញុំក៏នឹងបញ្យល់បោះបាយដែរទី5បង្កើតកិច្ចសហប្រតិបត្តិការរវាងអ្នកនៅក្រៅប្រទេសផ្ដល់មាតិកាព័ត៌មានវៃឆ្លាត smart content ទាំងអស់គ្នាយើងលឿនមាន smart TV មាន smartphone មាន smart អីទាំងអស់ដូច្នេះអា content ហ្នឹងអាមាតិកាដែលយើងបង្កើតនោះក៏ត្រូវតែ smart ដែរតែយើងបង្កើត smart បែបណាចុងក្រោយអប់រំនិងលើកទឹកចិត្តឲ្យមានការចូលរួមចាប់ដៃគូជាមួយស្ថាប័នផ្សព្វផ្សាយអាជីពកុំចោលឲ្យសោះកុំអានតែយើងធ្វើបានដែរកុំអត់គេចោលទៅយើងត្រូវដឹងថាសម័យដែលគណបក្សសង្គ្រោះជាតិឈ្នះឆ្នោតឆ្នាំ2013ស្ថាប័នព័ត៌មានអាជីពជួយច្រើនមិនមែនខ្លួនឯងបានទេដូច្នេះកុំអានអូមានទូរស័ព្ទខ្លួនឯងមាន smartphone ខ្លួនឯងធ្វើខ្លួនឯងហើយកុំវាត់ចោលស្ថាប័នអាជីពអត់ត្រូវខ្ញុំនឹងបញ្យល់ណែយុទ្ធសាស្ត្រមាន7ហ្នឹងហើយជាបន្តទៅទៀតនេះខ្ញុំនឹងនិយាយមួយម្ដងមួយម្ដងទី1កសាងបណ្ដាញផ្សព្វផ្សាយមួយគឺជាទូទឹកចិត្តតើសំទោសខ្ញុំមានជំងឺពុំផ្អកដល់ពេលមកឃើញខ្ញុំផ្ទាល់មិនដឹងថាខ្ញុំពិបាកនិយាយកសាងបែបណាបណ្ដាញផ្សព្វផ្សាយមួយវាគួរជាទីទុកចិត្តទី1ចូលក្រមសីលធម៌មានក្រមសីលធម៌មានសភៅមគ្គុទ្ទេសក៍សម្រាប់អនុវត្តលើសមត្ថភាពផ្សព្វផ្សាយកុំគិតថាធ្វើអ្វីមួយដោយគ្មានក្បួនខ្មែរយើងច្រើនធ្វើអីគ្មានក្បួនយើងធ្លាប់ទៅជែកគ្នាអញ្ចឹងយើងមិនមែនជា rule based society ទេយើងធ្វើអីភាគច្រើនតាមក្រុមតាមពួកហើយថាតាមគ្នាទៅអ្វីក៏ដោយត្រូវតែសរសេរជាក្បួនជាខ្លាជប៉ុនសំបីតែឆុងតែក៏គេមានក្បួនទៀតដែរមានក្បួនគេបើក្បួនមួយឆុងតែបែបណា It's a rule based society យើងត្រូវរៀបចំខ្លួនធ្វើឲ្យ rule based society បានទៅមុខរួចរៀបចំពិធីការនឹងណាក៏ដោយការកូនការអីចឹងអ្នកនេះថាចេះអ្នកនេះថាចុះលើកនេះដាក់នោះលើកនេះដាក់នោះយើងអត់មានក្បួនណាមិនដឹងថាក្បួនទៅណាយើងនាំគ្នាប្រាប់ថាគុណខ្មែរនឹងជារបស់ខ្មែរទេយើងមានអីជាសម្អាតទៅថតរូបគុណខ្មែរនៅអីជាងប្រាសាទបាយ័នហើយប្រាប់ថាហ្នឹងហើយគុណខ្មែរទៅឆ្លោះមួយថៃមិនបានថៃគេមានក្បួនគេយករបស់យើងមែនតែគេបង្កើតក្បួនរបៀបលើកដៃការពារនឹងបែបណារបៀបលើកជើងវាយនឹងបែបណារបៀបស្អីនឹងបែបណាទៅប្តឹងមួយគេដូច្នេះគេមាន rule របស់គេហើយយើងចេះនាំគ្នានិយាយទៅបានបណ្ដាញសង្គមថាគុណនឹងគុណខ្មែរនឹងរបស់យើងយករូបមួយស្លឹកនៅឯប្រាសាទបាយ័នយកមកដាក់តាមមកហើយនាំគ្នាថាតាមគ្នាទៅគ្មានអ្នកណាម្នាក់ដែលអង្គុយសរសេរក្បួនមកវិញទេនៅពេលដែលយកគុណខ្មែរយើងហ្នឹងយកទៅឲ្យអ្នកឯកទេសយកមកអង្គុយមើលគេថាដូចស្លងពឹសហាត់គីដូនឹងចូលបន្តិចទៅតៃខ្វាន់ដូនឹងចូលបន្តិចទៅវាអត់ជារបស់យើងពីព្រោះយើងអត់បានរៀបចំក្បួនហើយតែពិតរបស់យើងសោះរបស់យើងសោះមកពីយើងអត់ចេះសរសេរក្បួនចាំមកខ្ញុំចង់និយាយជាមួយយុវជនចាប់ផ្ដើមនេះជំនាញរបស់ខ្លួនបែបណាចាប់ផ្ដើមសរសេរមកខ្ញុំនៅអាស៊ីសេរីខ្ញុំសរសេរក្បួនទាំងអស់តើក្រុមសិល្បៈបែបណាសភៅអ្នកប្រទេសខ្ញុំសរសេរទាំងអស់ដើម្បីកុំឲ្យយើងចូលមកធ្វើការនិមិត្តឈឹងណាតើសិង្ហបុរីឬសិង្ហបុរីតើលីបង់ឬលេបាណុននៅក្នុងអាស៊ីសេរីខ្ញុំមានទាំងអស់បើមើលទៅតើយើងគួរហៅលីបង់ប្រទេសលីបង់ឬគួរយើងហៅលេបាណុនតើយើងគួរហៅសិង្ហបុរីឬហៅសិង្ហបុរីដូច្នេះអ្វីដែលមានក្បួនទាំងអស់នៅអាស៊ីសេរីមានក្បួនទាំងអស់ហើយមានបញ្ហាបើមើលតើគួរហៅលោកស្រីឬហៅអ្នកស្រីមានក្បួនទាំងអស់បើមិនយល់ទេចូលមើលក្បួនលោកស្រីលោកត្រាតែគាត់ស៊ីគេប្តីគាត់មានតំណែងអីចឹងទៅគាត់អត់មានតំណែងទេយើងហៅគាត់ថាលោកស្រីទៅ បងសំបួរអត់ហៅលោកស្រីបានទេព្រោះគាត់មានតំណែងខ្លួនគាត់ត្រូវហៅថាអ្នកស្រីឧទាហរណ៍អាអស់នោះសិតតែជាក្បួននៅអាស៊ីសេរីយើងមានក្បួនដូច្នេះទម្លាប់ធ្វើអ្វីមួយមានក្បួនការផ្សព្វផ្សាយរបស់ខ្មែរនៅក្រៅប្រទេសក៏មានក្បួនដែរអត់មានធ្វើស្រេចចិត្តទេនៅពេលដែលស្រេចចិត្តវាអត់មានប្រសិទ្ធភាពគ្មានប្រសិទ្ធភាពទេឆ្លោះគ្នាពេញណាពេញណីហើយក្បួននឹងតាំងពីក្រមសីលធម៌ឡើងត្រូវប្រើពាក្យបែបនេះមុនបោះឆ្នោតឆ្នាំ2013គណបក្សសង្គ្រោះជាតិជានិមិត្តរូបនៃភាពក្លាហានជានិមិត្តរូបនៃភាពថ្លៃថ្នូរអត់ចលើអត់កោងកាច់អត់អាងអាវុធអីដោយពួកគណបក្សប្រជាជនទេនៅពេលហ្នឹងបានជាមនុស្សមកបោះឆ្នោតភ្លុកទឹកភ្លុកដីយុវជនគឺជាសេនាធិការជួមុខឲ្យគណបក្សសង្គ្រោះជាតិឥឡូវចង់ឬមិនចង់ណាគេមើលឃើញមកគណបក្សសង្គ្រោះជាតិហ្នឹងតាមបណ្ដាញផ្សព្វផ្សាយមកនោះគឺឆ្លើយជាបន្តិចប្រមាថការទៀនអាបឹងវិញណាវិញណីទាំងអស់ដូច្នេះអស់ហ្នឹងហើយតែខ្ញុំថាដើម្បីកសាងបណ្ដាញសង្គមមួយគួរជាទីទុកចិត្តចាំបាច់ទីមួយគឺចងក្រងក្រមសីលធម៌ហៅគ្នាមកប្រជុំនេះគឺជាក្រមសីលធម៌អ្នកឯងត្រូវតែអនុវត្តតាមនោះបើមិនចឹងអ្នកឯងអត់ផ្សព្វផ្សាយតំណាងឲ្យសង្គ្រោះជាតិឬតំណាងឲ្យសម្លេងប្រជាធិបតេយ្យខ្មែរនៅក្រៅប្រទេសបានទេហើយមានសង្ឃឹមអ្នកប្រទេសទៀតសម័យថាអគីមីសារធាតុគីមីអាណាគេអីណាគេអីក្នុងសភៅរបស់ខ្ញុំមានទាំងអស់ហើយខ្ញុំពេលនេះខ្ញុំចែកផ្សាយឲ្យជូនបានទាំងអស់មិនបាច់ចាំធ្វើថ្មីខ្លួនឯងក៏បានខ្ញុំនឹងឲ្យខ្ញុំចងក្រងរួចអស់ហើយស្អីក៏មាននៅក្នុងនោះដូចខ្ញុំនិយាយតាំងពីគីមីឃើញអក្សរកាត់គេមកអានោះគេអានថាទៅជាភាសាខ្មែរមានទាំងអស់ទី2បង្កើតគណនីដែលមានអត្តសញ្ញាណនិងមានការទទួលស្គាល់កុំ account ច្រើនពេកម្ចាស់ថ្លៃច្រើនណាស់មិនដឹងតែចូលមើលខាងណាទេឲ្យមានអត្តសញ្ញាណមួយថានេះសំឡេងរបស់ខ្មែរនៅក្រៅប្រទេសឬមួយយ៉ាងហោចណាស់សំឡេងខ្មែរនៅកាណាដាបើថាមិនបានចូលរួមពិភពលោកទេសំឡេងរបស់ខ្មែរកាណាដាខ្មែរនៅអូស្ត្រាលីអីចឹងទៅប៉ុន្តែគឺបង្កើតច្រើនពេកវាច្បល់វាអត់មានការទទួលស្គាល់ត្រឹមត្រូវរបស់ពីប្រជាជនឲ្យងាកទៅឃើញថាវាជាសម្លេងគួរឲ្យទីទុកចិត្តណាមានរឿងអីណាអាស៊ីសេរីយើងទាំងអស់គ្នាដឹងហើយនៅពេលដែលយើងមានក្រមសីលធម៌ត្រឹមត្រូវនៅពេលដែលយើងមានអ្នកប្រទេសត្រឹមត្រូវមានរឿងអីធំដុំពីចូលមកស្ដាប់គេចង់ដឹងថាតើអាស៊ីសេរីផ្សាយឬមិនផ្សាយបើមិនផ្សាយទេព័ត៌មាននឹងអាចអត់ទាន់ពិតទេដូច្នេះយើងបង្កើតអត្តសញ្ញាណមួយឲ្យគេដឹងហើយគេចូលមកដូច្នេះខ្ញុំគិតថាមេធំធំអ្នកដែលមាន decision maker នៅក្នុងសហគមន៍ខ្មែរនៅក្រៅប្រទេសគួរយកអានឹងទៅពិចារណាថាកុំបង្កើតច្រើនពេកអីខ្ញុំឃើញការរៀបចំពីម្សិលមិញហ្នឹងល្អខ្ញុំមិនដែលបានឃើញបែបហ្នឹងមានការចូលរួមពីគណបក្សនេះគណបក្សនោះមានការចូលរួមពីយុវជនអីចឹងនឹងសម្លេងតែមួយទៅបានហើយកុំឲ្យច្រើនពេកពិធីនឹងចូលរួមតែមួយនឹងបានឃើញអង្គុយតុមួយគ្នានៅពេលដែលមិនមែនអង្គុយតុឯឈរឡើងទៅជាគណៈអធិបតីនឹងមានពីគណបក្សនេះគណបក្សនោះមានបណ្ដាយុវជនអីចឹងយើងចាប់ផ្ដើមធ្វើបែបហ្នឹងតែម្ដងឲ្យមានជាសម្លេងរួមមួយបាទមួយទៀតនឹងឲ្យប្រើប្រាស់អត្តសញ្ញាណនេះគឺសុំតែមួយបានតែកុំឲ្យច្រើនពេកទេសូមឲ្យប្រើប្រាស់ភាសានិងពាក្យពេចន៍ថ្លៃថ្នូរទន់ភ្លន់មិនចាំបាច់មានអាមិនចាំបាច់មានអីទេភាសាទន់ភ្លន់ហ៊ុនសែនខ្លាចសង្វរនេះខ្ញុំមិនដែលបើស្ដាប់ខ្ញុំនិយាយនៅលើអាស៊ីសេរីខ្ញុំមិនដែលប្រើភាសាប្រមាថការទៀតអីទេហ៊ុនសែនស្អប់ខ្ញុំសង្វរនេះនៅពេលដែលគេដេញយើងចេញពីភ្នំពេញយើងចាប់ផ្ដើមសុំឲ្យគេអនុញ្ញាតឲ្យយើងចូលវិញលោកហ៊ុនសែនព្រមបាទគេដេញយើងចេញដែរជា3ខែយើងចាប់ផ្ដើមតាក់ទងតាមស្ថានទូតយើងចាប់ផ្ដើមតាក់អីហើយយើងនិយាយជាមួយលោកហ៊ុនសែនលោកហ៊ុនសែនព្រមព្រៀងដាក់លក្ខខណ្ឌតែមួយគត់សូមដេញជនជាតិបុត្រចេញជាស៊ីសេរីបើដេញចេញឲ្យបើកប្រូនៅក្នុងពេញវិញបានទៀតដូច្នេះគាត់ស្អប់ខ្ញុំមិនហ៊ានប្រើពាក្យថាគាត់ខ្លាចទេ អត់ចាំបាច់ថាទៅជេរគាត់ទៅប្រមាថគាត់អីទេនៅតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែស្អីទៀតសំខាន់បំផុតតើខ្លឹមសាររបស់យើងខ្សែនេះយកមក support បែបណាទី2បន្ទាប់ពីយើងបង្កើតបណ្ដាញផ្សព្វផ្សាយមួយជាទីទុកចិត្តហើយយើងត្រូវយល់ដឹងអំពីរបៀបការពារសុវត្ថិភាពលើបណ្ដាញសង្គមត្រូវយល់អានឹងទាំងអស់គ្នាបើសិនជាពលរដ្ឋធម្មតាអត់សូវយល់ទេបង្កើតវគ្គតាមអនឡាញបង្រៀនគាត់ឲ្យដឹងថាស្អីទៅ VPN ឲ្យដឹងថាស្អីទៅ 2FA តើកម្ពុជាណាមានសមត្ថភាពក្នុងការទំនាក់ទំនងខ្ញុំជឿថាក្នុងបន្ទប់នេះអាចមានអ្នកអត់ដឹងថា VPN នឹងស្អីគេអ្នកណាអត់ដឹងខ្ញុំសូមលើកទៅដៃអត់ដឹងថាដូច្នេះត្រូវយល់អំពី VPN ប្រវែង VPN ហ្នឹងគឺអក្សរកាត់មកពីថាបាទ បដូរប្រភពបដូរ បាទ V នឹងមកពីពាក្យថា virtual P នឹង private network បើយើងចេះប្រើ VPN ហ្នឹងគេអត់ដឹងថាយើង នៅណាទេ ពីណាទេ ហ្នឹងហើយ ជួនកាលយើងនៅឯស្រុកខ្មែរនៅឯកំពង់ស្ពឺយើងចូល VPN ហ្នឹងទៅយើងជ្រើសរើសថាយើងកំពុងបង្ហោះចេញពីកាណាដាក៏បានដែរដូចជាយល់អំពីរបៀបប្រើ VPN នៅពេលហ្នឹងហ៊ុនសែនឯណាគ្មានអ្នកឯងបង្ហោះទៅ2ម៉ោងយើងទៅចាប់ដៃដល់ផ្ទះបានទេបើសិនជាយើងយល់ពីការប្រើហើយមាន free ទៀតខ្ញុំថាយើងគួរតែបណ្ដុះបណ្ដាលអានឹងដល់បណ្ដាញរបស់យើងនៅស្រុកខ្មែរឲ្យយល់ពីអានឹងបង្ហោះមិនក៏ដឹងដែរបង្ហោះពីកំពង់ស្ពឺបង្ហោះពីកំពង់ចាមក្រុមហ៊ុនសែនទៅមើលគេចេញពីកាណាដាគេចេញពីអូស្ត្រាលីអានឹងហៅ VPN ខ្ញុំសូមសួរសំណួរមួយលោកពុន បាទ តើអ្នកនៅកម្ពុជាបើសិនណាយើង install អា VPN ហ្នឹងអ្នកនៅកម្ពុជាបើយើង install អា VPN ហ្នឹងតើអាចអូសំទុកបាទខ្ញុំតើ VPN នេះខ្ញុំសួរឆ្ងល់ថាអ្នកនៅកម្ពុជាបើយើង install អា VPN ហ្នឹងតើគេដឹងថាយើង install គេអាចហៅគុក អត់ទេ VPN គឺមានន័យថា private network នឹងអត់មានដឹងបានអត់សោះទម្លាប់មួយទៀតកុំឲ្យគេ hack ចូលបានគឺត្រូវប្រើ 2FA អ្នកណាអត់យល់ពី 2FA ច្រើន ច្រើន two នឹងមានន័យថា two មិនយ៉ាងហី F នឹងមានន័យថា factor A នឹងមកពីពាក្យថា authentication two factor authentication ដើម្បីចូលបានចំណាយពេលតិចទៅកុំចុចព្រាមឲ្យវាលូតចូលព្រាមចំណាយពេលតិចទៅដើម្បីឲ្យវាបញ្ជូនលេខកូដនឹងមកទូរស័ព្ទដៃឧទាហរណ៍បាទដើម្បីឲ្យដាក់លេខកូដទៅចូលសិនទៅសុខចិត្តយឺតទៅព្រមតិចទៅដើម្បីកុំឲ្យគេ hack ចូលក្នុង account យើងបានហើយមិនមែនត្រឹមតែទូរស័ព្ទបញ្ចេញលេខកូដមកទូរស័ព្ទទេឥឡូវនេះមាន security key នេះយើងដឹងតែមិនចឹងទេងាយជាទីបំផុត security key ខ្ញុំលើកបង្ហាញបើសិនជាអត់ស្គាល់អានេះទៅតិចមក5រៀលទេនេះយកមកដោតចូលមកហើយលើកយកទៅដាក់កុំព្យូទ័រណាក៏ដោយទៅចូល account យើងទៅវាប្រាប់ថាដាក់លេខដៃយើងទៅនៅពេលហ្នឹងបើអត់ស្នាមលេខដៃហ្នឹងចូលអត់បានដូច្នេះកម្រនឹងគេ hack ចូលបានណាទោះតែយើងយល់ពីអាយ៉ាងចំផងដើម្បីកុំឲ្យគេ hack ចូលបានចំណាយពេលតិចតួចឲ្យយល់ពីការរីកចម្រើនផ្នែកបច្ចេកវិទ្យាហើយនឹងសុវត្ថិភាពតើមានអីខ្លះដើម្បីជាសុវត្ថិភាពកម្មវិធីតាក់ទងក៏ចឹងដែរកម្មវិធីតាក់ទងក៏ត្រូវយើងដឹងអា app នៅក្នុង social media ណា app ណាដែលគេ hack ចូលស្ដាប់អត់បាន hack ចូលស្ដាប់អត់បានហើយពេលដែលយើងបញ្ជូនសារទៅវិញទៅមកវា encrypt ទៀតគេអត់អានបានទេឧបមាទៅគេចូលមកបានក៏គេអត់អាចបានដែរយើងបញ្ជូនរូបទៅក៏គេអត់មើលឃើញរូបនឹងដែរមកដល់ពេលនេះសុវត្ថិភាពខ្លាំងជាងគេគឺ Signal។ គួរទម្លាប់តាក់ទងគ្នាតាម signal បើគេលួចចូល hack បានក៏គេអត់អាចមើលរបស់យើងបានគេអត់អាចស្ដាប់កិច្ចសន្ទនាលោកហ៊ុនសែនគាត់ប្រកែកស្អីនឹងចូលមកយ៉ាងកុំឲ្យគាត់ចូលមកឲ្យស្ដាប់បានគាត់អាចចូលមកបានតែគាត់យើងនិយាយអីចឹងទៅតែចេញអារ៉ាប់ឯណានេះផ្ញើសារអីទៅចេញលេខ1 2 3យ៉ាងទៅផ្ញើរូបទៅគាត់មើលមិនដឹងគេចេះយល់អានឹងផងចេះការពារសុវត្ថិភាពនឹងផងទីពីរទៀតលាក់អត្តសញ្ញាណប្រភពព័ត៌មានបើចាំបាច់គេឲ្យព័ត៌មានអីមកជួនកាលបើម្ចាស់គេអត់ចង់ឲ្យដាក់ទេកុំដាក់ទី3នេះគឺជាចំណុចដែលគេបន្ទោសខ្ញុំគ្រប់គ្នាហើយខ្ញុំលើកយកមកប្រាប់អ្នកទាំងអស់គ្នាគេបន្ទោសខ្ញុំគ្រប់គ្នាណាស់ថាជនចាំបាត់នេះគឺថាជើងកមកសួរណានឹងដាក់ជាប់គុកសំសានភាពខុសហើយមិនចឹងទេគ្មានអ្នកណាកៃពីភ្ញៀវជាងខ្ញុំទេបើសិនជាធ្លាប់ស្ដាប់ខ្ញុំសម្ភាសផ្ទាល់ជាមួយនឹងលោកកែមលីនៅពេលដែលគាត់មានប្រសាសន៍មកដែលខ្ញុំគិតថាអាចមានគ្រោះថ្នាក់ដល់គាត់ខ្ញុំភ័យព្រាមចាំនេះមិនសំណួរខ្ញុំលោកបណ្ឌិតវិភាគអញ្ចឹងតើមានបារម្ភពីសុវត្ថិភាពទេលោកបណ្ឌិតឆ្លើយឡើងក្រោយការវិភាគម្ដងខ្ញុំមិនដែលគិតថាខ្ញុំនៅមានជីវិតទេតែបើសិនជាខ្ញុំមិនធ្វើតើអ្នកណាអ្នកធ្វើបើស្ដាប់សម្ដីទៅតើបន្ទោសខ្ញុំអ្នកសួរឬមួយក៏យើងមើលឃើញទឹកចិត្តរបស់គាត់ពលីជីវិតរបស់គាត់បើខ្ញុំមិនធ្វើតើមានអ្នកណាជាគំរូដល់យុវជនខ្ញុំតែងតែវលោកកែមលីកុំសម្រាប់សិនទៅពេលខ្លះគាត់ស្ដាប់គាត់ថាគាត់បង្ហោះគាត់ឈប់គាត់ឈប់ឆ្លើយឆ្លងឈប់អីចឹងណាអត់បានប្រមាណទេមកទឹកក្រោយមកទូរស័ព្ទមកទៀតដែរផងបានដូច្នេះមិនមែនអ្នកកសែតនឹងសួរសំណួររសើបនឹងឲ្យគេចាប់គាត់ដាក់គុកទេជួនកាលយើងក៏មិនបាត់ទេសារតែឆន្ទៈរបស់គាត់ធ្វើឲ្យគាត់សុខចិត្តបូជាជីវិតហ្នឹងគាត់ដឹងថាគាត់រស់នៅក្នុងចំណោមសត្វតិរច្ឆានហ្នឹងគាត់ដឹងថាគាត់មានវីសា3ហ្នឹងប៉ុន្តែគាត់នៅតែធ្វើដើម្បីអីដើម្បីជាគំរូដល់ពួកយើងសង្គមយើងមានថាយើងកុំអាលអស់សង្ឃឹមថាសង្គមខ្មែរយើងនឹងអូយដូចនិយាយអ្នកដែលលក់ខ្លួនទៅហ៊ុនសែនរាប់ដៃបានហ្នឹងកុំអាលអស់សង្ឃឹមរឿងហ្នឹងនៅមានអ្នកបូជាជីវិតដូចលោកកែមលីនៅមានអ្នកដែលសុខចិត្តជួលគុកសេងធីរីឡើងបាច់មានវីសាណាគាត់មានប៉ាសពតមិនខាងឡើងមកពេលណាលោកហ៊ុនសែនអសិនថាបញ្ជូនលីមូស៊ីនទៅ airport គាត់មិនទៅយើងមិនមានយ៉ាងមើលចំណុចវិជ្ជមានហ្នឹងបាទទៀតលោករងឈុនខ្ញុំទៅសុភាពបានថ្ងៃមុនខ្ញុំចង់ស្រក់ទឹកភ្នែកនៅពេលដែលខ្ញុំសុភាពគាត់នឹងឡើងក្តីថ្ងៃ25គាត់ប្តឹងសាលាឧទ្ធរណ៍ណាបាទគាត់គេដាក់កាត់ទោស4ឆ្នាំហើយលែងឲ្យធ្វើនយោបាយមួយជីវិតសួរគាត់ចេញទេគាត់ថាគាត់ចេញដូច្នេះយើងនៅមានការស្មុគស្មាញនៅប្រទេសជាតិនឹងច្រើនណាស់នៅមានមនុស្សលះបង់នឹងច្រើនណាស់លោកអតីតព្រឹទ្ធសភាលើកឡើងពីខ្ញុំអីខ្លះនឹងខ្ញុំក៏ចឹងដែរប៉ុន្តែមិនមែនគាត់និយាយនឹងរៀងប្រសើរខ្ញុំតិចណាមិនមែនមកពីខ្ញុំនឹងលះបង់ឯណាមកពីអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាអត់ចង់ឃើញមុខខ្ញុំទេអត់មួយថ្ងៃ message មកខ្ញុំថាចង់ឮសំឡេងប្អូនណាចង់ឮសំឡេងពូណាបាត់អាស៊ីសេរីដោយបាត់អីហ្នឹងក៏ខ្ញុំមិនមកវិញដែរលោកសោតែទេថាបតិកតាខ្ញុំនៅមានកតាពីប្រជាពលរដ្ឋកតាប្រជាពលរដ្ឋនឹងសំខាន់ណាស់ដូចខ្ញុំនិយាយបើគេមិននឹកគេមិននាទេគេមិនត្រូវការយើងទេយើងក៏មិនមកដែរដូច្នេះគេត្រូវការយើងគេចង់បានយើងដូច្នេះហេតុអីយើងនៅស្ងៀមបានអានេះវាទៅមកអញ្ចឹងណាបាទដូច្នេះងាកមករឿងអាសួរសំណួរហ្នឹងកុំសួរគេបើយើងផ្សព្វផ្សាយអីកុំសួរគេឲ្យរសាអីប៉ុន្តែដូចខ្ញុំនិយាយលើកលែងតែគេទ្រាំបានខ្ញុំស្លាប់ក៏ខ្ញុំធ្វើដែរអានេះយើងមិនដឹងធ្វើម៉េចទេហើយជួនកាល show ភាសាអង់គ្លេសថា show ការបង្ហាញក៏បាន ការសម្ដែងក៏ដោយជួនកាលគ្រាន់តែជាការសម្ដែងមានន័យថាយើងបានជជែកគ្នាហើយថ្ងៃខ្លះខ្ញុំភ្ញាក់ភ្លើននៅពេលដែលគាត់ឆ្លើយមកខ្លះខ្លះពីព្រោះពេលដែលយើងជជែកគ្នាមុននឹងយើងឡើងសម្ដែងយើងថាយើងអត់និយាយដល់ហ្នឹងដើម្បីការពារសុវត្ថិភាពប៉ុន្តែដល់ពេលឡើងដល់ហ្នឹងក៏គាត់កម្ដៅកម្ដៅទៅគាត់ចេញមកទៀតមកលោករងឈុនខ្ញុំសុភាយុគនឹងហើយព្រលឹមណាគេចាប់គាត់ដាក់គុកក៏ប៉ុន្តែមិនមែនមកពីខ្ញុំណាមិនចឹងគាត់ទៅព្រំដែនហើយគាត់ចាប់ដើមបង្ហោះមួយទៅហើយពីរឿងអ្នកស្រុកប្រាប់គាត់ថាយ៉ាងម៉េចបាត់ដីយ៉ាងម៉េចបាត់អីយ៉ាងម៉េចអីចឹងទៅគាត់ចេញសេចក្តីថ្លែងការណ៍រួចមកហើយយ៉ាងថាកុំគិតថាខ្ញុំនិយាយចឹងឯងអ្នកងាកខ្លួនឯងនេះជាណាដល់គាត់គេចាប់ដាក់គុកតែពិតមិនប្រកាសជាចឹងទេរឿងនោះវាមានគេគុំមកចឹងយើងកុំបន្ទោសអ្នកដែលនាំសារយើងបន្ទោសអ្នកដែលចាប់ទៅវិញបន្តមកពីអ្នកឯងសួរគាត់ចាប់ដាក់គុកមិនចឹងនិយាយនៅការពីខ្លួនឯងប៉ុន្តែយើងពិនិត្យមែនទេសុទ្ធតែរឿងដែលគេគុំយើងទៅចឹងទុកតែយើងមិនឡើងនឹងនឹងមិនឡើងអាស៊ីសេរីក៏គេថាគាត់នឹងឯងនិយាយនៅលើបណ្ដាញសង្គមបាត់ដែរចេញសេចក្តីថ្លែងការណ៍បាត់ដែរគេចាប់ដាក់គុកដល់គ្នាហ្នឹងរឿងមួយទៀតយើងត្រូវយល់ពីរបៀបបង្ហោះទុកមុនណាកុំបង្ហោះភ្លាមអាការដែលដាក់ timer សម្រាប់ឲ្យដឹងថាចាំម៉ោង5ចាំឲ្យវាចេញទៅមានប្រយោជន៍ច្រើនណាស់ប្រយោជន៍ទី1ឲ្យយើងមកពិចារណាឡើងវិញតើអ្វីដែលយើងបង្ហោះហ្នឹងអ្វីក៏ដោយណាយើងសរសេរហើយយើងដើរចេញបន្តិចយើងងាកមកវិញយើងអាចមើលឃើញចំណុចខ្វះខាតរបស់យើងជួនកាលយើងខឹងខ្លាំងពេកយើងប្រើពាក្យអសុរោះអីតទៅវិញទៅបើសិនជាយើងសរសេរហើយដើរចេញសិនកុំបញ្ញាបង្ហោះធ្វើអីយើងហាក់ដូចជាឃ្លានម្នាក់ម្នាក់ចាប់ផ្ដើមឃ្លានរឿងស្អីក៏ដោយចាប់ផ្ដើមហោះឃ្លានបន្តិចដើម្បីឲ្យបានមុនគេអាមុនគេនឹងមានបញ្ហាណាពីព្រោះធ្វើអីក៏ដោយតែបាត់បង់ credibility បាត់បង់ទំនុកទុកចិត្តហើយបាត់បង់ម្ដងអីនៅក្នុងមិត្តចំណោមមិត្តភក្តិក៏ដោយប្តីប្រពន្ធក៏ដោយបាត់បង់ម្ដងបាត់បង់សេចក្តីទុកចិត្តម្ដងអ្នកឯងពោម្ដងអត់អីពោពីដងអត់អីពោតែ3ដងឯងជឿហើយតើយើងបង្ហោះបានអីទៅបើគេលែងជឿយើងបាត់ហើយដូច្នេះអាការកុំបង្ហោះភ្លាមហ្នឹងទុកតិចសិនទៅបកមកមើលវិញថាតើវាសមរូបឬទេបើវាមិនសមរូបទេកែតិចទៅហើយចាប់បង្ហោះហើយអាចឲ្យគេអត់ដឹងពីអត្តសញ្ញាណយើងផងអត់ដឹងពីទីតាំងយើងផងនៅពេលដែលយើងទុកពិចារអានឹងក៏យល់ពីបច្ចេកវិទ្យាដែរអ្នកដែលជាពិសេសអ្នកដែលផ្សព្វផ្សាយមែនទែនរបស់គណៈបកឬមួយក៏របស់សហគមន៍អីត្រូវយល់អំពីរបៀបហ្នឹងតើអាបង្ហោះដាក់ថែមលើទុកឲ្យវាបង្ហោះមក5យើងចុចចោលទៅណាទៅទៅមក5ចាំមកពីមួយអានឹងក៏ជួយយើងច្រើនដែរបណ្ដាញបង្កើតបណ្ដាញតាក់ទងពីរស្រទាប់ឲ្យវាមានពីរស្រទាប់ជានិច្ចដើម្បីកុំឲ្យជនប្រកបឬមួយកុំឲ្យគេហែកចូលមកបានវាមានស្រទាប់សាធារណៈអាស្រទាប់សាធារណៈនេះមាន Facebook មាន YouTube មាន web page របស់សហគមន៍ឬមួយក៏របស់គណៈបករបស់បណ្ដាញសង្គមបណ្ដាញយុវជនសកលអីចឹងទៅក៏ប៉ុន្តែត្រូវមានស្រទាប់មួយទៀតគឺស្រទាប់សុវត្ថិភាពស្រទាប់សុវត្ថិភាពដូចជានិយាយមាន Telegram ក៏សុវត្ថិភាពគ្រាន់បានដែរមាន Signal ក៏មានសុវត្ថិភាពដែរពេលនឹងឯងយើង share យើងចែកចាយផ្ទៃក្នុងបានដូចជានិយាយបញ្ជូនតែរូបទៅបញ្ជូនតែសារទៅបើគេហែកចូលបានក៏គេមើលអត់ដឹងថាសារនឹងនិយាយយ៉ាងម៉េចដែររូបភាពនឹងមិនដឹងតែមើលយ៉ាងម៉េចដែរពីព្រោះវា inscript បានហើយបាទហើយកំណត់មុខសញ្ញាចែកផងពិនិត្យបន្តហើយម្ដងទៀតអ្នកដែលចែកនឹងកុំដាក់អានតែ group chat ហ្នឹងគេដាក់មកទាំងអស់ជួនកាលនៅក្នុង group chat ហ្នឹងមានអ្នកណាមួយបញ្ចូលឈ្មោះអ្នកណាមួយបាត់សាច់រឿងផ្ទៃក្នុងហ៊ុនសែនដឹងទាំងអស់រាល់ព័ត៌មានដែលបង្ហោះសុទ្ធតែទីផ្សារទាំងអស់កុំមកសោះខ្ញុំសង្កេតឃើញមានអ្នកខ្លះមួយថ្ងៃជំនាញរបស់គាត់គឺបង្ហោះទៅព័ត៌មានខ្លាំងខ្លាយហើយមុខមាត់គាត់នោះគឺជាមុខមាត់របស់អ្នកសង្គ្រោះជាតិរបស់អ្នកនៅអ្នកក្រមប្រជាធិបតេយ្យគឺខូចមុខខូចមាត់ទាំងអស់ហើយមានប្រយោជន៍ទៅដូចខ្ញុំនិយាយហ្នឹង ផោគេបានម្ដងផោគេបានពីរដងទេនៅទៅពេលផោច្រើនដងទៅគេលែងស្ដាប់តែមានប្រសិទ្ធភាពបែបណាដូច្នេះរាល់ព័ត៌មានដែលបង្ហោះសុទ្ធតែគេផ្ទាត់ត្រូវដឹងថាទីរក្សាតម្លៃរបស់យើងដូចខ្ញុំនិយាយនៅឆ្នាំ2013តម្លៃរបស់សង្គ្រោះជាតិគឺរឿងព័ត៌មានរឿងផ្សព្វផ្សាយអីហ្នឹងជានិមិត្តរូបនៃភាពថ្លៃថ្នូរជានិមិត្តរូបនៃការលះបង់ជានិមិត្តរូបនៃការប្រឆាំងអំពើពុករលួយជានិមិត្តរូបនៃការការពារព្រំដែនយើងស្ទួយអាពលឹងនឹងយើងមកវិញស្ទួយអានិមិត្តរូបនឹងមកវិញហើយជួយការពារអត្តសញ្ញាណអ្នកទទួលព័ត៌មានផងកុំអាងទៅថាភាសា Facebook គេថាស្អីគេនៅពេលដែលយើងដាក់ tag ណាចេះ tag គេណាកុំ tag ព្រោះជួនកាល tag ទៅនឹងគ្នាមានគ្រោះថ្នាក់ទៀតណាព្រោះគេតាមដានមើលហ្នឹងអ្នកណាខ្លះនៅក្នុង tag ព័ត៌មានហ្នឹងកុំ tag គាត់អីកត្តានេះសំខាន់ដូចខ្ញុំនិយាយជនបង្កប់ត្រូវតែវេមុខឲ្យដឹងត្រូវតែដឹងជាមកពីព្រោះថាខ្មែរយើងចង់ឬមិនចង់ជាមនុស្សមានមនុស្សសញ្ចេតនាណាឆាប់ជឿគេឆាប់ឃើញគេឧទាហរណ៍ខ្ញុំឃើញជំនឿគេជឿទៅលើលោកអាមេរិកម្នាក់ Michael Alfaro នាំគេជឿនាំគេលើកកម្រងការនាំគេធ្វើពិធីស្អីណាពេញណាពេញនេះអីចឹងទៅមិនជាពិបាកក្នុងការមើលដឹងថាតើ Michael Alfaro នឹងធ្វើការដើម្បីប្រយោជន៍ខ្មែរឬមួយធ្វើការដើម្បីប្រយោជន៍បម្រើជនផ្ដាច់ការឬមួយបម្រើពួកគាត់ទេមិនពិបាកមើលទេតើគាត់តាក់ទងជាមួយអ្នកណាគាត់តែមិននឹងយើងដឹងតើគាត់ទៅស្រុកខ្មែរអ្នកណាគេមកទទួលគាត់នៅឯពូជទៅឧទាហរណ៍គាត់មើលប៉ុណ្ណឹងទៅដឹងអញ្ចឹងបើថាបើសិនជាយើងយកចិត្តទុកដាក់មែនទែនធ្វើការពិចារណាមែនទែនយើងនឹងដឹងថាគ្មានប្រយោជន៍ទេទាំងអស់បុគ្គលនេះធ្វើការដើម្បីប្រយោជន៍ផ្ទាល់ខ្លួនទេអ្នកខ្លះធូរចង់ឬមិនចង់គេបំរើប្រយោជន៍យើងការផ្សព្វផ្សាយរបស់គាត់នឹងធ្វើឲ្យពិភពលោកបានដឹងយើងអ្នកនៅបរទេសយើងដែលដឹងថា Washington Post New York Times ឬមួយកាសែតធំៗនៅកាណាដាដែលទៅខ្វូតយកអ្វីដែល Michael Alfaro នឹងយកមកទៅសេយកមកបង្ហាញពិភពលោកទេអ្នកដែលគេដឹងពីបញ្ហាពិភពលោកមិនមែន Michael Alfaro ណាខ្លួនឯងតាខាងសង្គ្រោះជាតិខាងអ្នកស្រីទឹកប្រពន្ធខាងលោកសពរស៊ីអេតាផ្សព្វផ្សាយពីដឹងថា Michael Alfaro នឹងទៅសេមកនឹងទៅសេសម្រាប់តែនឹងបានលុយតាមកុងត្រាគាត់ហ្នឹងដូច្នេះអានឹងក៏យើងត្រូវយល់ដែរអំពីជនបង្កប់ឬមួយក៏អ្នកដែលបបោប្រាស់ហ្នឹងដល់ពេលហើយយើងយកចិត្តទុកដាក់ខុសសង្គ្រាមដូចខ្ញុំនិយាយហ្នឹងមិនមែនមានន័យថាមិនទុកចិត្តមនុស្សទេនិយាយនេះចាប់ដើមឲ្យអត់ទុកចិត្តមនុស្សទេបើសិនជាយើងចាប់ដើមអត់ទុកចិត្តមនុស្សយើងចាញ់ប៉ុន្តែយើងត្រូវចេះទៀងទាត់តាមដានអ្នកណាដែលចូលមកធ្វើការមានប្រវត្តិយ៉ាងណាបើមិនចឹងទេចូលមកហើយបកបញ្ហាពេញក្រុមទាំងអស់ខ្ញុំចេះតែនឹកថាខ្ញុំបានអានអំពីលទ្ធិពហុទេវៈរបស់ឥណ្ឌាហិណ្ឌូជនរបស់ឥណ្ឌាដែលគេមានអតិទេពមិនចេះទេមានព្រះព្រហ្មមានព្រះសិវៈមានព្រះវិស្ណុមានព្រះអីណាហើយនៅពេលដែលខ្ញុំធ្វើការខ្ញុំគិតដល់ការដែលគេបង្កើតនឹងមកអ្នកប្រាជ្ញឥណ្ឌាដែលគេបង្កើតសាសនាមួយដែលមានទេវៈច្រើនអត់ដូចពុទ្ធសាសនាពុទ្ធសាសនាមានពុទ្ធតែមួយអង្គទេនៅក្នុងលទ្ធិពហុទេវៈគឺមានអតិទេពច្រើនអង្គដូចខ្ញុំនិយាយមានព្រះសិវៈមានព្រះវិស្ណុមានព្រះព្រហ្មអីចឹងទៅហេតុអីបានគេបង្កើតហើយនៅពេលដែលខ្ញុំមើលដល់នឹងទៅជួយខ្ញុំដែរក្នុងការសម្រេចចិត្តក្នុងការដឹកនាំគឺមានអតិទេពខ្លះបង្កើតលោកមិនចឹងទេនៅក្នុងព្រហ្មញ្ញសាសនាអតិទេពខ្លះបំផ្លាញលោកដូច្នេះមិនមែនអតិទេពនឹងមិនមែនអ្នកដឹកនាំនឹងចេះតែបង្កើតរហូតទេចេះបំផ្លាញដែរបើមិនបំផ្លាញទេទុកធ្វើអីទុកធ្វើអីបង្កើតផងក៏ត្រូវចេះកម្ចាត់ចោលផងបើសិនជាមិនកម្ចាត់ចោលទេ ចេះតែនៅអោបសោបអោបសោបអោបសោបនឹងទៅគឺថាឆ្អឹងនៅទៅទឹងកនឹងធ្វើអីកើតទេលោកសូនរោបើសិនជាលោកសូនរោនៅក្នុងសហគមន៍បញ្ហាច្រើនណាស់មិនចឹងយើងឃើញទាំងអស់គ្នាទៅ Los Angeles ទៅគឺថាបើកផ្លូវឈាមទៅស្អីទៅគឺធ្វើឲ្យសង្គ្រោះជាតិនឹងចេញមកបើកផ្លូវឈាមពេញណាពេញណីមកទៅឲ្យចេញមកគឺជាដំណាក់បាក់មួយដែលបំពោឈាមអីទៅហើយបើមិនធ្វើតាមគាត់ទេគាត់លូកទៅចំណេះលូកទៅចំណុះអីចឹងទៅទីមិនខ្ញុំផ្ដល់តម្លៃឲ្យគាត់ខាងជេងគាត់ចាប់តាមឡើងថ្លៃអញ្ជើញគាត់ឡើងមកទៅទៀតមិនដឹងទាំងអស់អ្នកខ្លះជេរខ្ញុំពេញណាពេញណីហេតុអីហៅសូណារ៉ូនឹងឡើងមកធ្វើវាគ្មិនធ្វើអីនេះខ្ញុំដឹងថាគឺដៅគាត់ទៅកណាប៉ុន្តែយើងបានជាចំហអ្នកណាក៏ឡើងមកបានដូច្នេះគាត់ឡើងមកគាត់ចាប់ផ្ដើមឡើងតម្លៃខ្លួនលោកហ៊ុនសែនមិនឲ្យតម្លៃខ្លួនគាត់មកនេះក្រុមលោកហ៊ុនសែនមិនឲ្យតម្លៃខ្លួនគាត់មកនេះយើងដឹងទាំងអស់គ្នាគាត់ជាមនុស្សនៅក្រៅក្រុមរបស់គេដែលគេនៅពេលគាត់ឡើងទៅរាយការណ៍ពីព្រះអង្គម្ចាស់សេរីវុឌ្ឍមានដឹងសាច់រឿងទាំងអស់គ្នាហើយអ្នកដែលតាមការរឿងពីព្រះអង្គម្ចាស់សេរីវុឌ្ឍចង់បាញ់លោកហ៊ុនសែនអីយ៉ាងទៅរាយការណ៍ប្រាប់លោកហ៊ុនសែនលោកហ៊ុនសែនឲ្យមកធ្វើជាទីប្រឹក្សាគាត់ឲ្យតំណែងអីចឹងទៅប៉ុន្តែទីបំផុតនោះផ្ទៃក្នុងរបស់គណៈបក្សប្រជាជនអត់សូវត្រូវការគាត់តែចឹងនឹងហើយគាត់រត់មកសហរដ្ឋអាមេរិកនៅពេលដែលគាត់មានតម្លៃខ្លួនលោកហ៊ុនសែនចាប់ផ្ដើមទិញគាត់យកទៅវិញទៅយើងបាត់ទៅនៅក្នុងឈាមមួយចឹងតែជួនកាលយើងចឹងដែលត្រូវមានវិធានការមួយដែលមិនមែនចេះតែបង្កើតមិនមែនចេះតែអោបសោកទេល្មមទៅបាត់ទៅក៏ទូធំច្រើនដែរទុកធ្វើអីចឹងមកខ្ញុំនឹកដល់ព្រហ្មញ្ញសាសនានឹងមានអតីតទេបង្កើតលោកផងមានអតីតទេបំផ្លាញលោកទៅវិញផងបើតែមិនស្រួលហើយនាំតែឆ្លងទៅណាវិញទេដូច្នេះទៀងទាត់តាមដានច្បាស់លាស់អ្នកដែលធ្វើការបើសិនជាធ្វើការមិនល្អទេបើមិនកើតទេកាត់ចេញឈាមក៏កាត់ទៅនៅអបសោកយូរធ្វើអីប៉ុន្តែយ៉ាងណាក៏ដោយចុះបើសិនជាគេអត់នៅក្នុងក្រុមយើងទេគេគ្រាន់តែបង្កើតបណ្ដាញផ្សព្វផ្សាយមួយឲ្យយើងទុកចិត្តហើយជំនួយបញ្ចូលខ្លឹមសាររបស់រដ្ឋាភិបាលចូលមកហើយនៅពេលដែលយើងដឹងហើយគុំទៅតតាំងអ្នកដែលនិយាយរាល់ថ្ងៃនេះគេរួមនឹងយើងតតាំងជោគជ័យរបស់គេគឺជោគជ័យនៃយើងតតាំងទៅហើយខ្ញុំឃើញនាងមួយណានៅញូហ្សេឡង់ថ្មីចាស់គាត់ចាប់ផ្ដើមចេញមកការពាររដ្ឋាភិបាលសម្ដីសម្ដៅអីគឺថ្លៃថ្នូរអញ្ចឹងទៅប៉ុន្តែការពាររដ្ឋាភិបាល100%អត់សូវមានណាស្ដាប់ទេនៅពេលដែលយើងចាប់ផ្ដើមទៅជេរគាត់ហេតុអីមកដល់ស្រុកនេះហើយគិតចេញពីរបបផ្ដាច់ការហើយហេតុអីអ្នកឯងមកលក់ក្បាលរបបផ្ដាច់ការត្រឡប់ទៅវិញទៅស្អីទៅស្អីទៅស្អីជេរគាត់ពេញណាពេញណីអីចឹងទៅនៅពេលដែលគាត់ជេរយើងមកវិញនៅពេលនេះចាប់ផ្ដើមជាចំណេះឆ្ងាញ់មួយនៅលើបណ្ដាញសង្គមគេចាប់ផ្ដើមស្គាល់គាត់គាត់ចាប់ផ្ដើមមានតម្លៃចាប់ផ្ដើមមានហាងឆេងហើយយើងចាប់ផ្ដើមចូលរួមផ្ដល់ credibility ឲ្យគាត់អញ្ចឹងមកថាទុកឲ្យគាត់និយាយទៅគាត់ទៅទុកគាត់និយាយទៅគាត់ទៅគឺដល់គាត់អញ្ចឹងកុំត្រាគាត់មកអញ្ចឹងនៅពេលដែលគាត់ចូលទៅហើយតាមរបៀបណាដែលគេទិញយកទៅបានឬមួយទិញឬមួយម្នាក់សការរបស់គាត់គាត់ត្រូវតែចូលមួយនឹងលោកហ៊ុនសែនហើយគាត់មានកុំត្រារបស់គាត់ដែរកុំត្រានោះគឺគេមានជាក់លាក់ឧទាហរណ៍កាលពីអាស៊ីសេរីនៅបើកនៅភ្នំពេញជេរជនចាត់បុតមានគេ share មានគេ like 100នាក់បាន20ដុល្លារហ្នឹងទៅកុំត្រានោះវាជាក់លាក់យ៉ាងទៅដូច្នេះគឺគេខំណាស់ក្នុងការជេរក្នុងការបន្តិចដូច្នេះបើសិនជាយើងចូលទៅ share ចូលទៅ like ចូលទៅមើលចូលទៅស្ដាប់នោះគឺថាមានន័យថាយើងជួយជ្រោមជ្រែងពួកគាត់នោះដើម្បីឲ្យគាត់កាន់តែល្បីអាការឃោសនារបស់គាត់ការពង្វក់ពេញបណ្ដាញសង្គមនោះគឺយើងជួយគាត់ឲ្យមានជោគជ័យដូច្នេះគុំទៅចូលឲ្យគាត់ធ្វើតែគាត់ទៅ ទាំងអស់គ្នាត្រូវកាន់ធម៌ខន្តីទិសដៅរបស់យើងមិនមែនជេរមិនមែនប្រមាថតទៅវិញទេបើសិនជាយើងតាំងចិត្តចូលមកវិញហើយដូចខ្ញុំចឹងនៅពេលដែលខ្ញុំតាំងចិត្តថាចូលមកដឹកនាំដើម្បីបន្តបេសកកម្មទីស្រីខ្ញុំដឹងរួចជាស្រេចថាមនុស្សច្រើនណាស់នៅបណ្ឌិតព័ត៌មានពីខ្ញុំនឹងយករូបថតខ្ញុំទៅកាត់តនឹងយកស្បែកជើងដាក់លើក្បាលខ្ញុំយើងតាំងចិត្តរួចទៅហើយដោយលោកកម្មនៃមានភាសាចិត្តបើចង់មានសេចក្តីសុខទៅតាមតំណងនៅក្នុងព្រៃរតនគិរីដែរប៉ុន្តែបើចូលមកក្នុងសមរភូមិនេះហើយអូនខ្ញុំឧទាហរណ៍នៅពេលដែលមានរឿងអីខ្ញុំប្រាប់គាត់ថាអ្នកទីជាបានយ៉ាងអ្នកឯងទទួលយកបានទេគាត់ថាអត់អីបើទីអីលោកអានេះ បើយើងអត់ចូលភ្លើងយើងមិនដឹងថាដៅ នៅពេលដែលគាត់តម្រូវឲ្យយើងវិញគាត់ទទួលបានអត់អីទទួលបានដើរក្នុងភ្លើងហើយត្រូវតែនេះគាត់ប្រើពាក្យហ្នឹងបែរដើរក្នុងភ្លើងត្រូវតែនេះឯងពួកគេប្រមាថគាត់ប្រមាថគ្រួសារទាំងមូលយករូបថតពួកយើងឯនឹងយកទៅដាក់សំទុះប្រើពាក្យអាក្រក់ដាក់អាចវាក្បាលអញ្ចឹងណាទៅដុំអញ្ចឹងទៅ4 5នាក់អីចឹងទៅខ្ញុំហៅប្រាប់គាត់ថាគាត់ទទួលយកបានអីបាទដើរកាត់ភ្លើងនឹងត្រូវតែនេះដូច្នេះយើងតាំងចិត្តនឹងទាំងអស់គ្នាកុំធ្វើដឹងកុំធ្វើទិសដៅរបស់យើងយើងចង់ផ្សព្វផ្សាយនៅលើបណ្ដាញសង្គមចង់ឲ្យប្រទេសជាតិយើងនឹងចង់ឲ្យប្រជាពលរដ្ឋយើងនឹងដឹងដំណឹងពិតអញ្ចឹងយើងនាំគ្នាជួយឃោសនាអំពី cyber crime ឧក្រិដ្ឋកម្មអនឡាញរបស់ក្រុមគ្រួសារត្រកូលហ៊ុនដែលធ្វើឲ្យបាត់បង់ផលប្រយោជន៍ប្រទេសជាតិធ្វើឲ្យខូចកេរ្តិ៍ឈ្មោះប្រទេសជាតិសម័យខ្មែរក្រហមគេស្គាល់ប្រទេសជាតិយើងថាជាពលពតបានធ្វើប្រទេសខ្មែរឲ្យគេស្គាល់ថា killing field ប្រមាណទៅ10ឆ្នាំក្រោយរបបខ្មែរក្រហមមកគេស្គាល់ខ្មែរថាជា killing field ឥឡូវនេះលោកហ៊ុនសែនធ្វើឲ្យគេស្គាល់ប្រទេសខ្មែរថាជារដ្ឋធានីនៃឧក្រិដ្ឋកម្មពិភពលោកដូច្នេះយើងចង់ផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋដឹងថាវាគេឈ្មោះអាក្រក់មិនល្អដូច្នេះកុំខ្វល់ពីគេជាកុំឈឺចាប់គេធ្វើបែបហ្នឹងអ្នកដែលគេបោកប្រាស់គេយល់ពីយើងណាអ្នកដែលគេបោកប្រាស់គេឆ្លាតជាងយើងឆ្ងាយណាស់យើងមនុស្សត្រង់ហ្នឹងដូច្នេះយើងត្រូវយល់អំពីយុទ្ធសាស្ត្ររបស់គេគេធ្វើឲ្យយើងខឹងដើម្បីឲ្យយើងតគ្នានៅពេលដែលតគ្នាយើងបំបែសាច់រឿងបាត់ដូច្នេះកុំចេះខឹងតាំងចិត្តថាកុំខឹងខ្ញុំតាំងចិត្តដូចថាខ្ញុំមិនដែលមើលខ្ញុំមិនដែលស្ដាប់គេជេរខ្ញុំមិនដែលស្ដាប់គេទាំងអស់ហើយជួនកាលយកការជេរយកអីហ្នឹងយកមកសាយវិញក៏កុំខ្វល់អីទាំងអស់បើមិនចឹងទេយើងខូចអារម្មណ៍យើងធ្វើការតាមទៀតកុំជេរប្រមាថសោះដោយលោកអង្គសំអានវិញស្ដាប់ប្រសាសន៍គាត់វិញគេថាគេអត់បាត់ដីទេលោកអង្គសំអានថាបាត់10ដុំ10កន្លែងគាត់រៀបរាប់កន្លែងនេះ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 ហើយគាត់មានផុសតាមជាក់ស្ដែងអត់បាច់ជាយកអាព័ត៌មានពិតនឹងយកមកប្រាប់យើងយកមកប្រាប់វិញថាអត់ទេខ្ញុំស្រាវជ្រាវទៅបណ្ដាញខ្ញុំនៅក្នុងប្រទេសមានបាត់តនេះមានបាត់តនេះមានបាត់តនេះកុំបាច់ជាទៅវិញឯងថាអត់បាត់ពួកអាខ្ញុំចេះពួកអាខ្ញុំចុះពួកស្អីចឹងអត់ប្រយោជន៍ទេលើកយកព័ត៌មានពិតយកមកប្រាប់វិញបន្ទាប់ពីខ្ញុំស្រាវជ្រាវបន្ទាប់ពីខ្ញុំសម្ភាសបណ្ដាញរបស់ខ្ញុំមកដីក៏ជាបាត់10កន្លែងនេះតាមអ្នករស់នៅជាក់ស្ដែងប្រាប់ចឹងតាមផែនទីចឹងហើយគាត់ចាប់តាមរៀបរាប់ទៅវិញញឹកបុនឆៃខាងចេះណាងាយសវណ្ណរាខាងចុះណាបណ្ដាញរបស់គាត់ខាងចេះបើយើងស្ដាប់មែនទែនគឺថាគាត់យកព័ត៌មានពិតនេះយកមកដាក់ឲ្យយើងបានជាជាងនឹងទៅតវ៉ាទៅជាដូច្នេះការឈ្នះព័ត៌មានផ្លាយការប្រយុទ្ធជាមួយនឹងជនបង្កប់ជនឃោសនានោះគឺយកព័ត៌មានជាក់ស្ដែងយកមកបង្ហាញវិញជាជាងការជាប្រមាថហើយទីបំផុតអាជីពប្រមាថនឹងខាំមិនគោទៅបាត់ទេអាព័ត៌មានជាក់ស្ដែងហ្នឹងហើយនឹងដិតជាប់នៅក្នុងអារម្មណ៍ខ្ញុំនិយាយយ៉ាងជាវាសោះកុំឆ្លោះកុំឆ្លើយកុំឆ្លងកុំសោះមានវិន័យបកទៅមួយម៉ាត់ពីខាងដើមរបស់ខ្ញុំវិញយុទ្ធសាស្ត្រធ្វើឲ្យក្លាយជាបណ្ដាញមួយគួរជាទីទុកចិត្តរបស់មនុស្សកុំ កុំឆ្លោះកុំឆ្លើយឆ្លងថ្លៃថ្នូរជានិមិត្តរូបយកព្រលឹងនិមិត្តរូបនៃភាពថ្លៃថ្នូរនិមិត្តរូបនៃការតស៊ូនិមិត្តរូបនៃភាពស្អាតស្អំនឹងវិញបើយើងស្ដារអានិមិត្តរូបនឹងមកវិញបានល្អ ចំណុចនេះសំខាន់ដូចខ្ញុំនិយាយយ៉ាងយើងមានធនធានច្រើនមែនទែនប៉ុន្តែបែកខ្ញែកគ្នាណាស់ដូច្នេះគួរបង្កើតកិច្ចសហការរវាងអ្នកនៅក្រៅប្រទេសកសាងទំនាក់ទំនងរវាងអ្នកនៅក្រៅប្រទេសរួមជាមួយនឹងអ្នកនៅអ្នកកសែតផងអាចលុបចោលមកខោ90%បានមកប្រទេសមួយមួយមកប្រទេសមួយពីរទៅបើមិនមានទាំងអស់ទេបើសិនជាបើខ្ញុំវិញណាអ្នកដែលមានអំណាចនៅក្នុងចំណោមសហគមន៍ខ្មែរនេះខ្ញុំនឹងគ្រប់ចោលទាំងអស់ទុកតែមួយសំឡេងខ្មែរក្រៅប្រទេសមាន channel YouTube តែមួយគត់មាន Facebook page តែមួយគត់ជាអត្តសញ្ញាណមួយដែលគេស្គាល់ច្បាស់លាស់មាន logo មួយច្បាស់លាស់ហើយយើងបណ្ដាក់គ្នាធ្វើការហើយយើងចែកមកគ្នាធ្វើការស្តៀងពីបងលីសុខាគាត់ធ្វើពិធីអីនេះចូលមកចូលគ្នាមកពិធីតែមួយនៃសបសហើយយើងចែកគ្នាធ្វើការទៅយើងគេអ្នកនៅកូរ៉េអ្នកនៅជប៉ុនផ្សាយហើយយើងមានតំណែងទំនងគ្នាស្រួលហើយយើងដាក់ប្រភពចូលនៅពេលហ្នឹងយើងអត់ចំណាយច្រើនទេធនធានយើងនៅពេលដែលយើងបណ្ដាក់គ្នាផ្សាយហើយ24ម៉ោងអ្នកស្រុកបានចូលមើល24ម៉ោងបានបណ្ដាក់គ្នាដូចខ្ញុំទេអ្នកជប៉ុនគេអ្នកកូរ៉េគេអ្នកអីគេទៅអ្នកញូហ្សេឡង់ចាប់តាមគ្នាម្ដងផ្សាយបន្តពីអ្វីដែលសល់មកហើយយើងមានអ្នកណាម្នាក់ជាជួរកាយជាស្ពានភ្ជាប់គ្នា control ត្រូវមាន media specialist មួយយើងធ្វើបានសំខាន់ប៉ុតចេញមានគោលនយោបាយមួយត្រឹមត្រូវមានយុទ្ធសាស្ត្រមួយត្រឹមត្រូវកុំបែងចែកច្រើនពេកតែបើសិនជាបែងចែកក៏មានសម្លេងតែមួយថាអ៊ុម៉ាថាឥឡូវលោកចង់បាននេះម្នាក់ម្នាក់សុទ្ធតែមុខរបស់គេគេអ្នកខំបង្កើត page ហ្នឹងគេអ្នកខំបង្កើត channel ហ្នឹងលោកបន្តយ៉ាងហោចណាស់ក៏ឲ្យមានកិច្ចសហការគ្នាដែរឲ្យមានគោលនយោបាយរួមមួយឲ្យមានយុទ្ធសាស្ត្ររួមមួយឲ្យមានក្រមសីលធម៌មួយយើងប្រើសម្លេងដូចគ្នាទិសដៅយើងដូចគ្នាទិសដៅរបស់យើងគឺ fight នឹង cyber crime ឧទាហរណ៍តើ cyber crime ហ្នឹងវាយបែបណាយើងប្រយុទ្ធនឹង cyber crime នឹងបែបណាដូច្នេះទាំងអស់គ្នាដឹងយើងមានប្រជុំហើយយើងចែករំលែកគ្នាទៅហើយបើ channel ណាក៏យើងឃើញបែបហ្នឹងដែរដើម្បីឲ្យយើងដឹងព័ត៌មានពិតហ្នឹងតែបើខ្ញុំមានមួយល្អជាងមួយមានប្រទេសមួយប្រទេសមួយល្អជាងប្រជាពលរដ្ឋដឹងមកដូចជាចូលអាស៊ីសេរីគេដឹងតែចូលអាស៊ីសេរីហ្នឹងមកនៅពេលហ្នឹងយើងមានឥទ្ធិពលជាងគេដឹងតែចូលទៅកន្លែងតែមួយហ្នឹងដឹងមានព័ត៌មានហ្នឹងឲ្យខ្មែរដឹងថានេះជាសម្លេងរបស់ខ្មែរនៅក្រៅប្រទេសជាគំរូយើងអត់អស់សង្ឃឹមឲ្យពួកគាត់សហការគ្នាបើសិនជាយើងចូលរួមគ្នាអត់បានទេក៏ដូចខ្ញុំនិយាយខាងដើមរៀបចំបែបបទក្រឹតក្រមមានក្រមសីលធម៌មានសភៅអ្នកប្រទេសមានអីហើយចែកគ្នាចែកជំនួយគ្នាដើម្បីឲ្យយើងដើរទៅតែមួយរឿងនេះជាបញ្ហាសំខាន់បើសិនជាយើងធ្វើការដើម្បីសង្គមបើសិនជាយើងធ្វើការដើម្បីប្រទេសជាតិទាល់តែយកចិត្តទុកដាក់លើបញ្ហាជាតិសង្គមបញ្ហាសហការកិច្ចមុខកុំគិតរឿងបញ្ហាបុគ្គលមានរឿងអីក៏ដោយនេះយើងនឹងអត់លេបនឹងឯងសង្គមយើងបែកបាក់នឹងយើងអត់លេបនឹងហេតុអីបើយើងអត់លេបយើងត្រូវការមុខមាត់យើងយើងត្រូវការអំណាចយើងភូមិមួយខ្ញុំតែងទៅលើឧទាហរណ៍កូនកោះដាច់មួយនៅត្រូវថាមានវត្តយ៉ាងហោចណាស់3ឬ4វត្តដើមកោះវត្តក្បាលកោះវត្តចុងកោះវត្តតារាកោះមិនមែនបង្ហាញពីភាពរីកចម្រើននៃពុទ្ធសាសនាទេបង្ហាញពីភាពបែកបាក់ បង្ហាញពីភាពបុគ្គលនិយមត្រូវការមុខមាត់ត្រូវការស្អីសម្បើមណាស់បើសិនមិនបានធ្វើចៅអធិការវត្តនោះទេអត់ព្រមត្រូវតែបង្កើតប្រមូលពុទ្ធបរិស័ទចំណុះជើងវត្តដើម្បីរែងពីធ្វើវត្តមួយទៀតនៅចុងកោះដើម្បីខ្លួនបានឡើងកាន់អំណាចគ្រប់គ្រងវត្តអានឹងមិនមែនគិតបញ្ហាពុទ្ធសាសនាជាធំទេបញ្ហាបុគ្គលជាធំ ដូច្នេះបើយើងចង់គិតបញ្ហាជាតិហើយល្មមមុំលេបទៅល្មមមុំលេបមើលគំរូគេហ៊ានលះបង់ជីវិតទៅលេបទៅបើបាត់បង់ប្រយោជន៍និងបាត់បង់អីទៅក៏បាត់បង់ទៅទុកឲ្យគេធ្វើទៅយើងមកនៅប្រទេសប្រជាធិបតេយ្យហើយ agree to disagree, agree to disagree ទុកតែយើងមិនព្រមក៏ដោយចុះក៏ប៉ុន្តែយើងបានសម្រេចចិត្តដូច្នេះខ្ញុំសុខចិត្តព្រមហើយខ្ញុំសុខចិត្តតាមក៏ប៉ុន្តែខ្ញុំបានប្រាប់ឲ្យថាខ្ញុំអត់ព្រមទេប៉ុន្តែដោយហេតុតែមានសម្លេងជាធំថាលោកនេះធ្វើធំហើយខ្ញុំសុខចិត្តព្រមដែរ agree to disagree តោះតែយើងដាក់បញ្ហាជាតិជាធំខ្ញុំធ្លាប់លើកឧទាហរណ៍កាលពីខ្ញុំធ្វើ workshop នេះនៅប៉ារីត្រង់ចំណុចនេះខ្ញុំភ្ញាក់ព្រឺនឹងមានអ្នកកសែតឡើងមកនិយាយនៅលើ Facebook ខ្ញុំណាជួយអ្នកនយោបាយបកប្រឆាំងសមាមកមិនដែលអរគុណខ្ញុំអីប្រហែលទេមាននិយាយប្រហែលខ្ញុំជាគិតថាធ្វើអត់ការទេបើសិនជាចាំឲ្យគេមកអរគុណយើងដែលអរគុណខ្ញុំបាទធ្វើដើម្បីឲ្យគេអរគុណនេះយើងគិតប្រយោជន៍យើងបាត់ហើយហ្នឹងខ្ញុំឈឺចំណុចនិយាយថាខ្ញុំឈឺខ្ញុំមិនដែល expect ថាឲ្យលោកសំរងស៊ីនឹងមកសួរសុខទុក្ខខ្ញុំទេខ្ញុំជួយលោកសំរងស៊ីច្រើនអ្នកខ្លះសួរលោកសំរងស៊ីដែលមកទូរស័ព្ទសួរសុខទុក្ខអីមិនទេខ្ញុំថាខ្ញុំអត់ដែលគិតរឿងហ្នឹងផងណាការងារគេច្រើនសម្រាប់ហ្នឹងតើបានគេជួយតើបានគេទូរស័ព្ទមកសួរសុខទុក្ខសប្បាយចិត្តទេសប្បាយចិត្តតើយើងទទួលអារម្មណ៍ថាយើងមិនតែប្រយុទ្ធទៅនឹងជំងឺដ៏សាហាវនេះតែម្នាក់ឯងក៏ប៉ុន្តែមិនគិតតែគេមិនមកសួរទេក៏អត់ត្រូវរងចាំដែរនៅពេលដែលយើងរងចាំនៅពេលដែលយើង expect គេមិនមកធ្វើយើង accept ដូច្នេះកុំ expect ទេទាំងអស់យើងតាំងខ្លួនទៅជាអ្នក provider ផ្ដល់តែរងចាក់តាំងខ្លួនទៅជាអ្នក receiver តែអត់បានទេរឿងបាទដូច្នេះតាំងចិត្តថាអ្នកដែលផ្ដល់ខ្ញុំផ្ដល់ចំណេះវិជ្ជាខ្ញុំផ្ដល់កម្លាំងកាយចិត្តរបស់ខ្ញុំដើម្បីចូលរួមក្នុងការផ្សព្វផ្សាយដើម្បីចូលរួមឲ្យមានការអភិវឌ្ឍប្រទេសជាតិបានត្រឹមត្រូវផ្ដល់ព័ត៌មានមានប្រយោជន៍ដល់អ្នកស្រុកដូច្នេះតាំងចិត្តតែប៉ុណ្ណឹងបើសិនជាតាំងចិត្តថាខ្ញុំឲ្យអានេះបន្តិចទៅខ្ញុំផ្សាយទៅដើម្បីឲ្យឯងឲ្យអីខ្ញុំវិញខ្ញុំធ្វើខ្លួនមានតម្លៃទៅដើម្បីខ្ញុំលក់ខ្លួនឲ្យឡើងថ្លៃដូច្នេះមិនធ្វើដូច្នេះធ្វើអីក៏ដោយពិចារណាឡើងវិញពិចារណាថាតើយើងប្រកាសជាទុកបញ្ហាប្រទេសជាតិជាធំណាស់នៅពេលដែលយើងខឹងខ្លួនយើងនៅពេលដែលយើងខឹងគ្នាយើងនៅក្នុងសហគមន៍ធ្វើការជាមួយគ្នានេះពិចារណាឡើងវិញយើងធ្វើដើម្បីខ្លួនឯងឬមួយធ្វើដើម្បីប្រទេសជាតិធ្វើដើម្បីប្រទេសជាតិលេខទុកដូច្នេះយកចិត្តទុកដាក់នឹងរឿងបញ្ហាប្រទេសជាតិបញ្ហាសហការគ្នាក៏គិតក្រុមខ្ញុំឆ្ងាយហើយខ្ញុំមានអ្នកមើលច្រើនហើយខ្ញុំត្រូវបានឡើងផ្សាយអ្នកឯងត្រូវឡើងផ្សាយខ្ញុំលើកសរសើរក្រុមការងារអាស៊ីសេរីខ្ញុំចឹងឃើញខ្ញុំអាសាឡើងទាំងអស់គ្នាភាគច្រើនច្រើនតែគិតថាបើឲ្យឡើងទៅគេស្គាល់ច្រើនជាងនិយាយភាសាគេស្រួលស្ដាប់ជាងឡើងទៅគឺអត់គិតពីប្រយោជន៍គាត់ប្រហែលអត់គិតទេរឿងនេះធំណាស់ខ្ញុំត្រូវតែសម្ភាសខ្ញុំត្រូវតែឡើងដើម្បីឲ្យខ្ញុំបានដើម្បីវិញមកដែរអត់ទេពួកគាត់គិតអាប្រយោជន៍ការផ្សាយមានអ្នកមើលច្រើនអប្រសិទ្ធភាពនៃព័ត៌មានជាសំខាន់ខ្ញុំជិះឡើងថ្ងៃមុនជាមួយនឹងបងលីសុខាថ្ងៃមុនម្សិលមិញខ្ញុំតាក់ទងទៅអ្នកការងារខ្ញុំម្នាក់ថាឲ្យសម្ភាសលោកនេះទៅថ្ងៃទីនឹងសម្ភាសលោកនេះពីរឿងខ្សែទៅក្រៅទៅគាត់ឆ្លើយវិញអត់ទេចាំមកខ្លួនឯងទៅល្អជាងល្បីជាងគេ គេស្ដាប់ជារឿងនឹងល្អជាងដូច្នេះយើងចេះខ្វល់ពីអានឹងទៅវិញទុកប្រយោជន៍ខ្លួនឯងជាសំខាន់ឃើញខ្ញុំឡើងរាល់ថ្ងៃនេះមិនមែនខ្ញុំចង់ទេខ្ញុំចាញ់បោកបុគ្គលិកទេអូល្អជាងអាចល្អជាងខ្ញុំមិនដឹងទេប៉ុន្តែដល់ពេលគេបោកទៅយើងចេះធ្វើទៅចាស់ហើយទៅចេះឡើងណាសំខាន់ពុទ្ធលេរកពេលសន្ទនាជាមួយគ្នាឲ្យបានញឹកញាប់ហើយជឿជាក់គ្នាខ្លះទៅដូចខ្ញុំនិយាយគ្នាបើតែយើងមានបញ្ហាឆ្លងកាត់សម័យខ្មែរក្រហមផងសម័យកុម្មុយនីសលោកហ៊ុនសែនផងមានការបែកបាក់ក្នុងសង្គមយ៉ាងណាក៏ដោយយើងស្ទួចអាព្រលឹងយើងនឹងឡើងវិញទៅជែកគ្នាទៅឃើញមុខគ្នាទៅញ៉ាំបាយជុំគ្នាទៅម្ដងម្កាលទៅយូរយូរទៅនាំទៀតធ្វើឬទៅត្រីសម្បល់សឲ្យរំឲ្យបែកពលានម្ដងអីចឹងទៅអានឹងក៏ជាការដែលធ្វើឲ្យយើងខិតចូលចិត្តគ្នាដែរនៅពេលដែលយើងឆ្ងាយពីគ្នាទៅឆ្ងាយទៅឆ្ងាយទៅបាទគ្លីកាយណាចិត្តណាឆ្ងាយទៅឆ្ងាយទៅដូចនេះរកវិធីសន្ទនាជាមួយគ្នាឃើញមុខគ្នានឹងឲ្យបានញឹកញាប់ផង OK ដល់អ្នកបង្កើតវេទិកាវៃឆ្លាត Smart Content ខ្ញុំមុនខ្ញុំចូលថ្មីខ្ញុំអាចសួរមួយបាន នេះបាទបងអត់ខ្ញុំបានញ៉ាំទឹកពី បាទបាទហ្នឹងអាព្រោះយើងគាត់ស្នេហ៍ទៅបាទបាទហ្នឹងព្រោះចេះលោកជនចំខ្ញុំក៏ចូលខ្ញុំក៏ចូលផ្សព្វផ្សាយតាម Facebook Show មកទឹកពីដងហើយបារាំងក៏មានអ្នកខ្លះក៏មានដែរវាមាន CNOP អាមេរិកនិង CNOP អាមេរិកហើយពេលលោកជនចំនិយាយបាញ់មិញគឺចាប់អារម្មណ៍មែនតើហើយមិនមែនប៉ុណ្ណឹងទេមិនមែនតែទំព័រ Facebook ទេណាមានច្រើនមានសំរងស៊ីអេរូអ៊ីមានស្អីស្អីលោកជនជនបទអូលោកសចន្ទចូលមានផ្សេងចូលគ្រប់ឥឡូវមានបណ្ដាញយុវជនសកលមានទៀតបាទលោកជនច័ន្ទបតនិយាយថាឲ្យចូលរួមគ្នាបង្កើតតាកន្លែងផ្សព្វផ្សាយតែមួយណាហើយឲ្យបណ្ដាក់គ្នាដូចខ្យងដើម្បីឲ្យការផ្សព្វផ្សាយហ្នឹងវាដូចទៅជាវិទ្យុផ្សាយរាល់ម៉ោងបាទអាកន្លែងហ្នឹងលោកជនច័ន្ទបាត់និយាយត្រូវគេថាមហាត្រូវផ្សាយត្រូវបាទហើយក៏វាពិបាកដូចថាលោកក៏ធ្លាប់និយាយមកហ្នឹងថាវាមានម្នាក់ដែលគេកាន់ទំព័រហ្នឹងវា egoist ខ្លះដែរគេថាគេកើតគេនៅតែចង់ទុកណាតើខ្ញុំមិនដឹងនេះខ្ញុំសួរលោកក៏មិនដែរវាអាចសួរទៅថ្នាក់ដឹកនាំកំពូលរដ្ឋដឹកនាំសុជារដ្ឋាភិបាលឯករាជ្យ3ដុល្លារមកថាតើយើងអាចរកសង្គមស៊ីវិលមួយណាជា chapeau ជាអ្នកនៅពីលើហើយឲ្យអ្នកផ្សព្វផ្សាយប្រមាណហ្នឹងគ្រប់ឲ្យគាត់គ្រប់គ្រងអ្នកផ្សព្វផ្សាយប្រមាណបើមិនបានធ្វើជាមួយក៏គាត់នៅក្រោម chapeau ហ្នឹងនៅក្រោមអាគ្រប់គ្រងហ្នឹងតើមានវិធានការណាដែលលោកជួនច័ន្ទបតអាចឲ្យ advice អាចឲ្យទៅលើថ្នាក់ដឹកនាំកំពូលហ្នឹងថាត្រូវធ្វើចេះធ្វើចេះធ្វើចេះខ្ញុំយល់តាម100%មកលើ100%មកសិននិយាយ1000%ផងថាបើអាចធ្វើទៅបានវាល្អមែនទេព្រោះខ្ញុំផ្សព្វផ្សាយដល់យូរយូរទៅវាច្រើនក្រុមទៅវាដូចជាមិនដឹងស្អីស្អីម្នាក់ចេះថាដូចថាវាប្រោករៀងខ្លួនអ្នកគេកាន់ទំព័រតើធ្វើយ៉ាងម៉េចមានរបៀបណាដើម្បីឲ្យប្រមាណហ្នឹងចូលគ្នាបណ្ដាក់គ្នាដូចខ្យងដើម្បីផ្សព្វផ្សាយតាមទំព័រ Facebook មួយលោកបាទខ្ញុំសំណួរនេះមានប៉ុណ្ណឹងបាទអរគុណបងខ្ញុំគិតថាមិនចាំបាច់មានសង្គមស៊ីវិលណាក៏ក្រៅទេគ្នាយើងនឹងឯងក៏ប៉ុន្តែគ្រាន់តែយើងត្រូវចំណាយថាអ្នកណាម្នាក់ធ្វើការ full time តែម្ដងពេញម៉ោងតែម្ដងជា coordinator សម្របសម្រួលឬមួយក៏ជានាយកនៃការគ្រប់គ្រងសម្លេងប្រជាធិបតេយ្យក្រៅប្រទេសឧទាហរណ៍ម្នាក់នឹងឯងគឺត្រូវធ្វើការយ៉ាងលំបាកក្នុងការសម្របសម្រួលរវាងក្រុមមួយនិងក្រុមមួយរៀបចំបែងចែកម៉ោងរៀបចំបែងចែកពេលរៀបចំតាំងពីកម្មវិធីរៀបចំតាំងពីខ្លឹមសារហើយចាប់ផ្ដើមដំបូងឡើយដោយចែកម៉ោងគ្នាធ្វើមករយៈទៅហើយតិចម្ដងតិចម្ដងតិចម្ដងទៅនៅពេលដែលគាត់ឃើញថា OK ដូចខ្ញុំលើករឿងអាស៊ីសេរីវិញអញ្ចឹងនៅក្នុងប្រព័ន្ធផ្សព្វផ្សាយស្រុកណាក៏ដូចស្រុកណាដែរវាត្រូវមានតួឯងដើម្បីឲ្យគេស្គាល់ មានតួឯងស៊ីសេរីមានតួឯង CNN មានតួឯងជាមិនរួចទេយើងត្រូវទទួលយកថាគេមានថ្វីមាត់ជាងគេមានប្រជាប្រិយភាពជាងគេមានចំណេះវិជ្ជាទូលាយជាងឲ្យគេដឹកនាំបន្តិចម្ដងបន្តិចម្ដងគាត់នឹងទទួលយកចំណុចហ្នឹងហើយដូច្នេះចម្លើយគឺថាទីមួយមិនចាំបាច់មានដាក់នៅក្រោមសង្គមស៊ីវិលឯណាទេជ្រើសរើសនរណាម្នាក់ដែលមានថ្វីមាត់ជាងក្នុងចំណោមហើយចាប់ដើមដំបូងថា rotate សិនចាំឲ្យមានសហប្រធានឲ្យមានអីចឹងសិនណាចាប់ដើម rotate សិនទៅបន្ទាប់ទៀតយើងនឹងជ្រើសរើសនរណាម្នាក់ដើម្បីឲ្យជា lead នៅក្នុងឬមួយយើងចាប់ដើមរើសតួឯងនៅក្នុងប្រទេសនីមួយៗក៏បានដែរនៅពេលហ្នឹងគាត់ក៏មិនបាត់បង់អ្វីរបស់គាត់ដែរប៉ុន្តែគ្រាន់តែមានអ្នកសម្របសម្រួលមួយជាសំខាន់ដែលមានការទទួលស្គាល់ទាំងអស់គ្នាហៅប្រជុំទាំងអស់គ្នាអ្នកណាម្នាក់ដែលមានថ្វីមាត់ជាងអ្នកណាម្នាក់ដែលយល់អំពី strategy នៃប្រព័ន្ធផ្សព្វផ្សាយជាងឲ្យគាត់តែងតាំងគាត់ទៅធ្វើជាប្រធានខ្ញុំឃើញការបង្ហោះរបស់រដ្ឋាភិបាល23ដុល្លារមានបង្កើតសមាជិកភាពនៃបណ្ដាញផ្សព្វផ្សាយហ្នឹងដូច្នេះនឹងជាជំហានទី1ចាប់ផ្ដើមមានរចនាសម្ព័ន្ធត្រឹមត្រូវចាប់ផ្ដើមរៀបចំជារចនាសម្ព័ន្ធត្រឹមត្រូវទៅហើយអាចពិបាកដូចខ្ញុំនិយាយធ្វើម៉េចសង្គមយើងវាអញ្ចឹងណាសង្គមយើងវាធ្លាប់ចង់ឬមិនចង់ដូចខ្ញុំនិយាយក្នុងវិស័យសាសនាពុទ្ធម្ចាស់មិនមែននិយាយអីទេសូម្បីតែវិស័យសាសនាបែកបាក់ក៏ប៉ុណ្ណាជិះទូកពីភ្នំពេញខ្ញុំធ្លាប់ជិះទូកពីភ្នំពេញទៅសៀមរាបកាលពីមានអា speed boat ទៀតហ្នឹងណានិយាយពីមើលតាមដងទន្លេទៅនិយាយពីបន្តិចតិចទៅឃើញដបូលពហិជាប់គ្នាដល់ទៀតហើយមើលកាន់តែច្រើនទៅវីក្បាលកាន់តែខ្លះអូយគិតទៅសាសនាយើងបែកបាក់ស្បាទៅគាត់កាន់តែច្រើនក៏វីក្បាលកាន់តែច្រើនដឹងថាបែកបាក់នឹងសម្បើមណាស់អត់ព្រមព្រៀងគ្នាទេធ្វើបាបពុទ្ធបរិស័ទចំណុចជើងវត្តដូច្នេះអាបែកបាក់នឹងវាចង់ឬមិនចង់យើងខ្វះការអប់រំនៅក្នុងទ្រូងយើងទៅហើយណាហើយមិនមែនតែឥឡូវទេតាំងពីសម័យគោមកមិនចឹងយើងឆ្ងល់ថាហេតុអីបានជានៅតំបន់សៀមរាបមានប្រាសាទរាប់ពាន់តើត្រូវការទេប្រាសាទរាប់ពាន់ទាំងអស់នេះហេតុអីបានពរាជាសម័យអង្គរការកសាងប្រាសាទរាប់ពាន់នៅតំបន់អង្គរហេតុអីមានអង្គរវត្តអត់ឆ្អែតទេទៅមានបាយ័នមានបាយ័នអត់ឆ្អែតទេទៅមានត្រែរូបមានត្រែរូបហើយទៅមានវត្តអស់ហើយមានមេពាន់នេះទៀតហេតុអីមានច្រើនបែបហ្នឹងវាបង្ហាញពីការបែកបាក់ដូចគ្នាទៅនឹងប៉ុន្តែខ្ញុំនិយាយនេះអាចអ្នកខ្លះក៏ជឿខ្ញុំទៀតដែរក៏ខ្ញុំមិនខ្វល់បង្ហាញពីការបែកបាក់បង្ហាញពីសង្គមមួយដែលអ្នកកាន់អំណាចដាច់ការដឹងគេសង់ប្រាសាទដើម្បីអីដែរមិនចឹងទេមិនមែនសង់ប្រាសាទដើម្បីបន្សល់ស្នាដៃទុកឲ្យយើងក្មេងជំនាន់ក្រោយនឹងប្រមាណទេធ្វើតែបន្សល់ដល់ឥឡូវហ្នឹងសួរថាស្អាតទេសួរថាអស្ចារ្យទេនៅលើពិភពលោកនេះអស្ចារ្យតើជាសំណង់មួយដ៏អស្ចារ្យគ្មានពីរលើលោកនេះក៏ប៉ុន្តែពីក្រោយឆាកហ្នឹងវិញគេធ្វើដើម្បីអីដើម្បី regime legitimacy របស់គេតើដើម្បីភាពស្របដណ្ដើមយកភាពស្របច្បាប់របស់គេតើនៅពេលដែលគេទៅជ្រែករាជបានមកដើម្បីបានភាពស្របច្បាប់គេត្រូវរាជាក្រុងអង្គរគេត្រូវសង់ប្រាសាទមួយដើម្បីឧទ្ទិសខ្លួនគេឲ្យទៅជាទេវរាជាគ្រប់គ្រងដែនដីដូច្នេះធ្វើដើម្បី regime legitimacy របស់គាត់តើដើម្បីភាពស្របច្បាប់ដោយគេធ្វើរដ្ឋប្រហារហើយគេរៀបចំបោះឆ្នោតអញ្ចឹងណាដូចគ្នាពួកតាហ៊ានឯណាមកទៅធ្វើរដ្ឋាភិបាលទៅធ្វើរដ្ឋប្រហាររដ្ឋាភិបាលស្របច្បាប់មកហើយគេរៀបចំបោះឆ្នោតទៅដើម្បីធ្វើឲ្យខ្លួនគេស្របច្បាប់ដូច្នេះគេសង់ប្រាសាទហ្នឹងដើម្បីធ្វើឲ្យខ្លួនគេស្របច្បាប់ភាគច្រើនហើយមានផ្ដាច់មួយទៀតមកជ្រែងរាជមកមានអ្នកណាមកជ្រែងរាជមួយទៀតទៅដើម្បីធ្វើឲ្យភាពស្របច្បាប់របស់គេទៅគេទៅសង់ប្រាសាទមួយទៀតទៅដើម្បីឧទ្ទិសខ្លួនគេទៅជា Devaraja God King ស្ដេចនៃអតីតទៀតទៅដូច្នេះដែលខ្ញុំលើកអានឹងមកមិនមែនចង់និយាយអំពីអីទេចង់មើលប្រវត្តិរបស់យើងតាំងពីសម័យគោមកយើងបែកបាក់តែចឹងយើងដណ្ដើមគ្នាតែចឹងដណ្ដើមយកមុខរៀងៗខ្លួនតែចឹងមិនខ្វល់សោះឡើយអំពីសង្គមធម៌កសាងវប្បធម៌កសាងប្រាសាទ ប៉ុន្តែយើងភ្លេចគិតអំពីសង្គមធម៌ភ្លេចគិតអំពីសុខុមាលភាពរបស់ប្រជាពលរដ្ឋសាងគោហើយសាងប្រាសាទហើយប្រទេសជាតិចុះផងហើយចាមកវាយយកទៅសៀមមកវាយយកទៅពីព្រោះយើងអត់បានគិតអំពីកម្លាំងអ្នកស្រុកប្រកាសណាស់សល់ប្រាសាទដ៏អស្ចារ្យដូចទីលើពិភពលោកក៏ប៉ុន្តែក៏បន្សល់ទុកនៅភាពបែកបាក់បន្សល់ទុកនូវភាពទន់ខ្សោយមិនចេះតិចតែមកដល់ពេលនេះដូច្នេះអារឿងនឹងវាជាប់នៅក្នុងឈាមយើងមកតើយើងទាំងអស់គ្នានឹងពិចារណាម្ដងហើយម្ដងទៀតទម្លាក់ចោលនៅបញ្ហាផ្ទាល់ខ្លួនគិតពីបញ្ហាជាតិអានឹងងាកមកបង្កើតទៅទៀតដើម្បីបង្កើតបានតើទាំងអស់គ្នាទម្លាក់ចោលទៅអត់ទេយើងទៅជិះមានការដែលមាន channel ច្រើនការដែលមាន page ច្រើនគ្មានប្រយោជន៍ទេវាបាត់បង់អត្តសញ្ញាណហើយអ្នកស្រុកមិនដឹងចូលស្ដាប់ខាងណាដូចជាតើចូលស្ដាប់តែមួយដូចជាតើយើងលះបង់ខ្លួនឯងម្នាក់ម្នាក់លះបង់ទៅអត់ទេខ្ញុំលះបង់ចោលបញ្ហាបុគ្គលគិតបញ្ហាជាតិជាពុទ្ធដើម្បីឲ្យមានប្រយោជន៍បានគឺត្រាតែកុំឲ្យមាន channel ច្រើនផ្សព្វផ្សាយនឹងដណ្ដើមគ្នាពេញណាពេញណាយើងបែកញែកគ្នាច្រើនក៏អង្គុយពិចារណានឹងឡើងវិញងាកមករឿងដែលវេស្ដាប់វិញម្ដង បាទអរគុណ អានេះតកតងនៅក្នុងរឿងវិធីសាស្ត្រក្នុងការកាយនិពន្ធណាងាកមករឿងវិធីសាស្ត្រកាយនិពន្ធម្ដងវិឆ្លានឹងទីមួយយើងសិក្សាអំពីអ្នកមើលរបស់យើងអ្នកស្ដាប់របស់យើងដូចខ្ញុំបានធ្វើ introduction ទីអញ្ចឹងអ្នកស្ដាប់របស់យើងឥឡូវចូលចិត្តអ្វីដែលខ្លីចូលចិត្តអ្វីដែលមានរូបមានឃើញជនជាតិឥណ្ឌាម្នាក់ទើបនឹងជាប់ឆ្នោតជាចៅហ្វាយក្រុង New York ម៉ាន់ដាលីខ្ញុំសង្កេតឃើញបណ្ដាយុវជនសកលលោកប្រធានភូមិខ្ញុំចាប់ដើមគាត់ធ្វើស្តៀងនឹងដែររបៀបផ្សព្វផ្សាយហ្នឹងអញ្ចឹងគាត់ចេញមកដាក់ឈរទូរស័ព្ទឈរទៅចឹងទៅនិយាយអីខ្លីៗតិចចឹងទៅណាដូច្នេះក៏យើងចាប់ផ្ដើមដែរចាប់ផ្ដើមមានអ្វីដែលសារនឹងខ្លីៗមានរូបមាន graphic ហើយចង់ឬមិនចង់ក្នុងវិស័យផ្សព្វផ្សាយក៏គេត្រូវការមនុស្សដែលមានមុខមាត់ស្អាតបានដែរដូចកូនខ្ញុំមិនចឹងទេបើតួនឹងវាស្អាតតួនឹងវាលយវាសង្ហាវាស្អីយ៉ាងទៅមនុស្សក៏ជួនកាលចូលទៅមើលតួនឹងដែរតួនឹងក៏ជាតេទីដែរដូច្នេះអ្នកដែលមានមុខមាត់ស្អាតបានមានសម្លេងនឹងច្បាស់ល្អមានបញ្ញារៀងវៃហ្នឹងឲ្យគេធ្វើទៅឲ្យគេទៅជាតំណាងរបស់យើងទៅអាហ្នឹងក៏ជាការបង្កើតមាតិកាវៃឆ្លាតដែរកុំចាំបាច់តែយើងចេញខ្លួនយើងមិនដានេះគេចូលចិត្តច្រើនជួយគាត់ឃើញផងខ្ញុំនិយាយនឹងស្គាល់ហើយអញ្ចឹងមួយអ្នកកាណាដាមិនចាប់អារម្មណ៍ទេប្រហែលទេ ស្គាល់ គាត់ស្អាតអញ្ចឹងគាត់ស្អាតគាត់ក្មេងគាត់សង្ហាសារទៅគាត់ខ្លីៗហើយគាត់និយាយមួយយើងមកអញ្ចឹងសម្លឹងមកទូរស័ព្ទដៃរបស់គាត់ពេលគាត់គាត់សម្លឹងមកនៅពេលនោះមាន connection ទៅម្ដងក្រសែភ្នែកនឹងសំខាន់ណាស់នៅពេលដែលយើងផ្សាយខ្ញុំមានប្រពន្ធជាអ្នករបាំក្បាច់ខ្ញុំសួរគាត់ពីរឿងថាធ្វើម៉េចដើម្បីឲ្យអ្នកមើលនឹងតាក់ចិត្តក្បាច់រំមួយផ្នែករូបរាងស្អាតមួយផ្នែកក៏ប៉ុន្តែខ្សែភ្នែកចេញពីក្នុងឆាករបស់យើងសម្លឹងអាខ្សែភ្នែកនឹងមាន connection ណាបាទខ្សែភ្នែកនឹងមាន connection មែនតើសម្លឹងទៅគេមានឃើញរូបផ្ទាំងគេផ្សាយពាណិជ្ជកម្មអីយើងដើរទៅជ្រុងនេះក៏ឃើញគេមើលយើងដើរទៅជ្រុងនេះឃើញគេមើលយើងដូច្នេះអាខ្សែភ្នែកនឹងស្មចេះប្រើខ្សែភ្នែកនេះអត់ឲ្យគេគិតថាយើងនឹងឯងគេនឹងឯងសម្លឹងមកយើងដូច្នេះត្រូវចេះរាយខ្សែភ្នែកទៅយើងសង្កេតឃើញអ្នកដែលបកកែរំវងមែនតើណាមិនមែនគាត់បកកែរំដែលគ្រាន់តែដាក់ជើងដាក់ដៃត្រូវទេណាគេចេះសម្លឹងយើងតិចគេចេះតែដាក់ភ្នែកតិចអានោះភ្នែកដាច់ទេគេធ្វើសម្លឹងគេធ្វើអៀនតម្លាក់ចុះក្រោមប៉ុន្តែទៅចាំគេដេញយើងហ្នឹងបាទដូច្នេះខ្សែភ្នែកនឹងសំខាន់ណាស់ចេះដេញហ្នឹងបាទដូច្នេះអ្នកផ្សាយក៏យល់ពីអាហ្នឹងដែរដើម្បីឲ្យមើលមកគេឃើញគាត់ឯងបកកែមកឃើញ។ ឃើញបានដែរនេះទេសម្លឹងមកយើងមកដូចគាត់និយាយមកយើងចឹងដូចគាត់និយាយកំពុងតែជជែកមួយយើងនេះយើងទទួលអារម្មណ៍ connect ជាមួយគាត់ខ្ញុំអ្នកទាំងអស់គ្នាដែល connect ជាមួយខ្ញុំខ្ញុំមិនមានរូបរាងស្អាតបាតអីទេខ្ញុំអស់សេវាយូរហើយអ្នកដែលអត់ស្គាល់គេគិតថាចិនកាប់ជូរពីណាមកទេលោកកែមលីជាឧទាហរណ៍នៅពេលដែលយើងទៅជែកគ្នាតាមទូរស័ព្ទអត់ទាន់មាន Facebook ណាមានម្ដងខ្ញុំទៅភ្នំពេញគាត់មកធ្វើ call show នៅក្នុងបន្ទប់អាស៊ីសេរីខ្ញុំចូលទៅគ្រួសារគាត់ទៅគាត់និយាយមកអូហ្នឹងជិះតែគាត់មិនស្មានតែចេះខ្មែរផងហ្នឹងក៏ប៉ុន្តែខ្ញុំមានចំណុចណាដែលខ្ញុំ connect ជាមួយអ្នកស្ដាប់គឺខ្ញុំតំណាងអ្នកស្ដាប់ខ្ញុំសួរសំណួរដែលគេឆ្ងល់មិនចឹងខ្ញុំសួរសំណួរនេះដូច្នេះយើងរកនៅពេលដែលយើងផ្សាយយើងត្រូវរកចំណុចណាមួយដើម្បីឲ្យ connect ជាមួយនឹងគេយើងអត់ចេញមកដល់ខ្ញុំអួតខ្ញុំអាងខ្ញុំស្អាតខ្ញុំប្រកែខ្ញុំបានឡើងអាស៊ីសេរីខ្ញុំតួឯងអាស៊ីសេរីបន្តិចទៅគេជ្រេញហើយបាទចេះដាក់ខ្លួនយើងជាមនុស្សរបស់ប្រជាពលរដ្ឋយើងជាមនុស្សរបស់អ្នកស្ដាប់យើងសួរសំណួរដែលគេចង់ដឹងយើងផ្សាយអ្វីដែលគេចង់ដឹងមិនចេញមកខ្ញុំព្រៀមសំណួរ10សំណួរ20ដើម្បីបង្ហាញថាខ្ញុំនឹងឆ្លាតខ្ញុំនឹងចេះខ្ញុំនឹងវាអ្វីយើង disconnect ជាមួយនឹងអ្នកស្ដាប់តែម្ដងយើងអត់មាន connect ជាមួយអ្នកស្ដាប់ទេដូច្នេះធ្វើអីក៏ដោយត្រូវមាន connection ជាមួយអ្នកស្ដាប់ជានិច្ចដោយ connection នឹងមានច្រើន connection ដោយខ្សែភ្នែក connection ដោយមុខមាត់ connection ដោយខ្លឹមសារ connection ដោយយើងតំណាងដល់គេសួរអ្វីដែលគេចង់ដឹងផ្សាយអ្វីដែលគេចង់ដឹងទុករឿងរបស់ខ្លួនឯងមកដុំ again ជាថ្មីម្ដងទៀតពុំគិតបញ្ហាបុគ្គលជាធំបញ្ហារបស់អ្នកស្ដាប់ឡើងមកសម្រាប់ផ្សាយព័ត៌មានឲ្យអ្នកស្ដាប់មិនមែនឡើងមកអួតអាងខ្ញុំចេះភាសាច្រើនខ្ញុំចេះនិយាយភាសាអានេះគេភាសាតាមក្រោយចុះទុកតែគេភាសាតាមក្រោយចុះទិសដៅរបស់យើងផ្សាយព័ត៌មានឲ្យគេបំរើសេវាដល់គេហើយនៅពេលគេពេញចិត្តគេភាសាទូទេអូខ្ញុំចូលចិត្តអូនឯងខ្ញុំចិត្តចិត្តបងឯងខ្ញុំចូលចិត្តមួយឯងដោយចេះប្រើភាសាត្រឹមត្រូវដោយនិយាយច្បាស់ហ្នឹងទៅប៉ុន្តែទិសដៅរបស់យើងយើងអត់បានអញ្ចឹងទេទិសដៅរបស់យើងយើងបំរើរបស់គេផ្ដល់សេវាដល់គេគេទទួលបានមកនៅគឺផ្សេងដូច្នេះត្រូវយល់អំពីវិធីសាស្ត្រហ្នឹងធ្វើរឿងខ្លីៗមាន connection ជាមួយនឹងអ្នកស្ដាប់មានរូបភាពមាន graphic ក្រៅពីនឹងនិយាយរឿងដែលប៉ះពាល់ដល់មនុស្សចេតនាអ្នកណាក៏ចូលចិត្តមាន feeling ដែរនិយាយរឿងរ៉ាវត្រូវប៉ះពាល់នឹងមនុស្សចេតនាប៉ះពាល់នឹងអារម្មណ៍របស់មនុស្សគោកស្ងៀមពេកព័ត៌មានគោកស្ងៀមពេកលុះត្រាតែព័ត៌មានដៅប្រពុកមែនតើមកមិនគេចង់ស្ដាប់បើព័ត៌មានឯត្រឹមរឿង cyber crime ត្រឹមរឿងអីត្រឹមរឿងអីចឹងហើយចេញមកសុទ្ធតែតួលេខទាំងអស់គ្មានអ្នកណាចង់ស្ដាប់ទេដូច្នេះតើតែនិយាយចេះបញ្ចូលសាច់រឿងឲ្យទៅអាខ្លឹមសាររបស់យើងនោះឲ្យប៉ះពាល់អារម្មណ៍មនុស្សឲ្យម្ដែងម្ដងឲ្យស្អីស្អីចឹងទៅហើយជួយបញ្ចូលខ្លឹមសារទៅបានចេះបង្កើតកម្មវិធីប្លែកៗនៅពេលដែលយើងដាក់ក្បាលចូលគ្នានៅពេលដែលយើងដាក់ធនធានចូលគ្នាទាំងអស់យើងចាប់ផ្ដើមបង្កើតដូចខ្ញុំនិយាយបើយើងធ្វើឯកជនដោយឡែកយើងអត់មានគំនិតច្រើនទេដូចខ្ញុំនិយាយដដែលឡើងវិញយើងមានធនធានគ្រប់ទីទាំងអស់5ទីដាក់ចូលគ្នាមកបង្កើតកម្មវិធីប្លែកៗសប្បាយមកនៅកាណាដាមានតួឯកមួយក៏ប្លែកនយោបាយណាគាត់នឹងឯងប្លែកនយោបាយមកកម្មវិធីគាត់និយាយតែប៉ុណ្្នឹងនៅពេលហ្នឹងយើងមាន audience របស់យើងអូពួកកាណាដាគេបង្កើតម៉ោងនេះចូលទៅគេដឹងណាចាប់ដើមជួបបង្កើតកម្មវិធីផ្សាយពីព័ត៌មានខ្លាយនិងព័ត៌មានពិតឧទាហរណ៍យកអ្នកបកកែកំប្លុកផ្លែមួយមកយកមកនិយាយអូលោកហ៊ុនសែនតាមចេះទៅអីចឹងណាតាមពិតខ្ញុំជួនកាលខ្ញុំសរសេរកំប្លុកផ្លែពីនៅលើ Facebook ដែររឿងដែលកើតឡើងនៅក្នុងសង្គមយកមកជជែករបៀបកំប្លែងហ្នឹងទៅអ្នកណាបានអានរឿងកំប្លែងជាមួយរឿងយុទ្ធសាស្ត្រធ្វើតាមយុទ្ធសាស្ត្រទេនេះជាគំរូមួយនៃរឿងកំប្លែងនយោបាយរឿងដែលកើតឡើងនៅក្នុងសង្គមប៉ុន្តែបញ្ចេញមករបៀបកំប្លែងទៅវិញ រឿងនេះខ្ញុំទៅសេចេះជាកិច្ចសន្ទនារវាងយាយហើយនិងតាយាយនឹងក៏ចាប់ផ្ដើមសួរតាអេតវ៉េមានឮតំណែងថាហ៊ុនម៉ាណីនឹងការប្រពន្ធថ្មីមានឃើញយ៉ាងនោះទេបាទហើយតានឹងឆ្លើយឡើងតែអីឃើញក្មេងហត់គួយឃើញទៅទេណាងាយស្ដាប់ជាងមិនចឹងងាយស្ដាប់ជាងយាយនឹងក៏បន្ទោសតានឹងវិញមួយម៉ាត់យកតែប៉ិចនេះចាស់ហើយនឹងព្រើទៀតប៉ិនឆ្ងល់ហ៊ុនម៉ាណីនឹងលែងប្រពន្ធពីកាលភ្លេចភ្លេចអត់មាត់អត់កអីសោះស្រាប់តែឃើញសាពះខ្ទឹមហ្មងតានឹងក៏ឆ្លើយទៅវិញគាត់ឆ្លើយថាជួយជួយឯងចង់ដឹងរឿងគេទៅអីខ្វល់ខ្វាយគេទៅអីរឿងកិតនឹងកមកគេដែរហើយគេកូនអ្នកភូមិណាគេធ្វើអីក៏ដោយក៏មានយុទ្ធសាស្ត្ររបស់គេដែរគ្រាន់តែគេការនោះក៏គេមានយុទ្ធសាស្ត្រដែរយាយសួរវិញយុទ្ធសាស្ត្រអីទៅតាឆ្លើយថាយុទ្ធសាស្ត្រស្ងាត់តែមិននៅស្ងៀមលើកជាបញ្ហាសង្គមរិះគន់មួយអង្គនៅឆ្នាំ1915សតវត្សដើមសតវត្សទី20រឿងទុំទាវយើងសំដែងយុគមួយដែរដូចយើងថាដែរនាងយាយផាន់ដែលជាស្រីយើងអត់ដឹងថាមីម៉ាយឬមិនមីម៉ាយព្រោះគេអត់ចាប់អារម្មណ៍ណាក្នុងរឿងគេអត់ចង់បាទគេអត់ដែលឲ្យដឹងគេមិនចឹងយើងមើលរឿងទុំទាវយើងអត់ដែលដឹងថាប្តីយាយផាន់មួយណាទេអត់ខ្វល់អ្វីដែលគេខ្វល់យាយផាន់ជាអ្នកមានម្នាក់ហើយមុខលុយយាយផាន់មុខលុយមុខចង់បានអំណាចចង់ឲ្យកូននឹងឯងបានជាប្រពន្ធរបស់អ្នកភូមិកូនគាត់ពេញកំមុំឲ្យចូលមលុបទៅតាក់ទងជាមួយនឹងភិក្ខុម្នាក់ដែលកើតជំងឺអផ្សុកពោះយូរយូរទៅអផ្សុកទៅនៅតែក្នុងវត្តដដែលដដែលចឹងទៅឃើញចេញដើរទៅលក់តោបស្គាល់តោបទៅមិនចឹងឯងដូចជាពៀនចឹងស្តៀងជាពៀនចឹងដើរទៅលក់តោបនៅអីពោធិ៍ជើងខានៅស្រុកនាងទាវនេះទីបំផុតទៅក៏មានគេលួចទៅប្រាប់សិទ្ធប្រាប់នាងទាវក៏អូយមានព្រះភិក្ខុសង្ឃមួយអង្គជាភិក្ខុសំលេងក៏បរោះក៏មុនឲ្យទៅសូត្រនៅអីផ្ទះគាត់នាងនោះក៏អើតអើតដកកចំហមាត់មកក៏លឺសំឡេងបរោះឲ្យមុខអីក៏ខ្ជូតខ្ជូតហើយទៅពេញក្រមុំផងនោះក៏លួចឲ្យត្រឡប់ស្លាលួចឲ្យកសែងសូត្រលួចឲ្យអីចឹងទៅនៅពេលដែលយើងអានរឿងនឹងស្ដាប់រឿងនឹងយើងជឿថាមានរហូតដល់អ្នកខ្លះថាមានដើមគោជើងខាលយើងជឿថាមានយាយខាងយើងមានជឿថាអីចឹងហេតុអីមិនយើងជឿតាមការពិតរឿងកូពីរបស់បរទេសសោះកូពីពី Romeo and Juliet របស់ Shakespeare សោះដែលគេនិពន្ធតាំងពីឆ្នាំ1595ស្នេហាប្រកាន់វណ្ណៈរវាងកូនអ្នកមានស្រីជាកូនអ្នកមានហើយប្រុសជាបាទប្រុសជាកូនអ្នកក្រស្នេហាប្រកាន់វណ្ណៈប៉ុន្តែយើងសង្កេតមើលនៅពេលដែលព្រះសង្ឃខ្មែរយើងមួយអង្គយកសាច់រឿងរបស់គេមកស្នេហាប្រកាន់វណ្ណៈហ្នឹងមកគេបញ្ចូលអីខ្លះបញ្ចូលទីតាំងមានបាតភ្នំមានជើងព្រៃមានស្អីណាពូជើងខាលមានអីចឹងទៅដូច្នេះបញ្ចូលទីតាំងដែលមានពិតនៅក្នុងប្រទេសកម្ពុជាបញ្ចូលអីទៀតបញ្ចូលប្រពៃណីមានលោកសង្ឃមានប្រពៃណីចូលមលុបរបស់នាងទាវដូច្នេះនេះគឺជាបច្ចេកទេសនៃការនិពន្ធមួយយក concept មួយយកគោលគំនិតមួយហើយយកមកបំបែកដោយដាក់បញ្ចូលនៅប្រវត្តិសាស្ត្រដាក់បញ្ចូលនៅប្រពៃណីដាក់បញ្ចូលនៅវប្បធម៌អ្នកស្ដាប់គឺថាអត់ដឹងថារឿងនេះគឺជារឿងរបស់បរទេសសោះដូច្នេះអានេះគឺជាយុទ្ធសាស្ត្រនៃការផ្សព្វផ្សាយមួយដែរ។ យក idea មួយយកគំនិតមួយយក concept មួយហើយតើ how to tell the story ដើម្បីឲ្យវា connect ជាមួយនឹង audience របស់យើងហើយ popular មែនទែន idea Romeo and Juliet របស់ Shakespeare ខ្ញុំថែមទៅយកមកនិពន្ធវិធីវិពុទ្ធធឿនអញ្ចឹងស្នេហារវាងចៅចិត្តហើយនិងគុណរីដូចគ្នាយក idea តែមួយមកគឺស្នេហាប្រកាន់ដំណាក់រវាងស្ត្រីដែលជាកូនអភិជនហើយនឹងកំឡោះកូនអ្នកក្រដូច្នេះគេយកមកបំបែកមានរឿងកម្មករត្បូងនៅប៉ៃលិនទៅមានស្អីមានស្អីទៅដូច្នេះយក idea របស់បរទេសមកមួយហេតុអីបានយើងថាយក idea របស់បរទេសព្រោះយើងទៅបង្កើតសតវត្សទី20ណាស្នេហាប្រកាន់ដំណាក់ហ្នឹងបាទគេបង្កើតតាំងពីសតវត្សទី16ទៅមកដូច្នេះយើងយកមកយកមកជាដូច្នេះសំខាន់ណាស់ក្នុងការផ្សព្វផ្សាយក្នុងការសរសេរអត្ថបទត្រូវរើសយកអាវប្បធម៌របស់យើងហ្នឹងប្រពៃណីរបស់យើងយកមកបញ្រៀបបញ្ជាបញ្ចូលស្ដាប់ទៅ connect វាមកពេកបើឡៃយកទីក្រុងឯណាឈ្មោះសុំបីតែឈ្មោះហ្នឹងឯណា Romeo and Juliet ឯណាស្អីណាមកតែឈ្មោះហ្នឹងក៏បាក់ថាដែរប្រសង់ព្រះភិក្ខុសោមមួយសោមដាក់ថាទូកទៀតងាយជាងទូកទៀតនេះគឺជាបច្ចេកទេសមួយដែរលោកអ្នកដែលផ្សព្វផ្សាយទៅយល់ពីបច្ចេកទេសហ្នឹងដើម្បីដាក់ទៅជ្រាបទៅទៅ អប់រំនិងជំរុញឲ្យមានការចូលរួមអានឹងខ្ញុំឃើញធ្វើបានច្រើននៅចំណុចហ្នឹងក៏ប៉ុន្តែក៏អ្នកដែលឡើងមកនិយាយខ្ញុំឃើញមានកំហុសមួយរបស់ក្នុងការរៀបចំពិធីយើងច្រើនតែយើងមាន checklist មាន checklist មកដើម្បីយកចិត្តតែនេះគឺជាមេគុំដែរគឺជាតំណាងគុំដែរដូចនេះឥឡូវជា5នាទីលេខ10នាទីលេខ5នាទីលេខ10នាទីយើងមាន checklist ហ្នឹងប៉ុន្តែយើងអត់ខ្វល់ពីខ្លឹមសារអត់ខ្វល់តើអ្នកស្ដាប់ហ្នឹងគេចង់ស្ដាប់ទេយើងគ្រាន់តែដើម្បីបញ្ជូនគ្នាយើងទេឲ្យគ្នាយើងចូលរួមនឹងមកសប្បាយចិត្តទេប៉ុន្តែយើងភ្លេចគិតអំពីខ្លឹមសារតើបរិយាកាសហ្នឹងគេចង់មករាំឬមួយគេចង់ស្ដាប់ speak ហើយ speak ទៀត speak ហើយ speak ទៀត speak speak ទៀតដូច្នេះបើសិនជាគេអញ្ជើញឲ្យទៅណាដើម្បីឲ្យយើងមានជាកិត្តិយសដែរបំមាត់ទៅបានដែរខ្ញុំឃើញបងលីសុខាមិញត្រូវបងសោចន្ទេថាគេឲ្យ10នាទីបាន15នាទីតាមពិតនេះគឺជារឿងមួយដ៏ល្អរឿងមួយដ៏និយាយច្រើនពេកក៏ស្ដាប់បានដែរគេអ្នកជំនាញរបស់គេមានអ្នកស្រីទឹកកំពុងនិយាយអំពីកិច្ចសហប្រតិបត្តិការអន្តរជាតិរបស់គាត់បានប៉ុណ្ណាលោកអង្គសំអាននិយាយអំពីរឿងបញ្ហាព្រំដែនប៉ុណ្ណាទុកឲ្យគេទៅយល់អាហ្នឹងបានល្អទុកគេទៅកុំនិយាយច្រើនពេកឯងអាចមានប្រសិទ្ធភាពជាងគេជំនាញខាងហ្នឹងហើយខ្ញុំឡើងមកជាតំណាងនៅទីនេះហើយខ្ញុំសូមណែនាំឲ្យអ្នកនោះដូច្នេះនៅពេលដែលគេហៅគេទៅតែមានយើងម្នាក់ម្នាក់ត្រូវដឹងផងត្រូវដឹងទូនាទីហើយកុំយកទូនាទីនឹងទៅនិយាយច្រើនពេកអីពីព្រោះពេលនេះគេអត់ស្ដាប់យើងនឹងណាគេចង់មករាល់ដែរឲ្យឆាប់ចប់ចប់ទាំងអាឡើងរងមុខលោកអើយលោក ត្រូវ ចឹងថាតើយើងទាំងអស់គ្នាយល់ដឹងអត់ឆ្លាស់វៃទាំងអស់គ្នាយើងដឹងចិត្តថាគេចង់ហៅយើងឡើងដើម្បីគេខ្លាចយើងអន់ចិត្តព្រោះយើងជាអ្នកមានមុខមានមាត់នៅក្នុងសង្គមនឹងដែរយើងឡើងមែនប៉ុន្តែយើងដឹងថាអូខេយើងក៏ឡើងតិចតួចដែរស្វាគមន៍តិចតួចយើងសួរតិចតួចគេរវល់ញ៉ាំណាគេចង់និយាយពួកយើងដូចខ្ញុំមិនសូវមានណាស្ដាប់ខ្ញុំវាណាស្ដាប់ខ្ញុំទេបាទគេរវល់គេនោះចប់ចប់ទាំងអើគេបងគេអីនោះដូចនេះខ្ញុំក៏ឡើងនិយាយតែមួយម៉ាត់ដែរខ្ញុំក៏ដឹងយ៉ាងដែរគេស្ដាប់ខ្ញុំខ្ញុំមិនគិតថាគេមើលងាយខ្ញុំអីទេគេស្ដាប់ខ្ញុំតែអញ្ចឹងនៅពេលដែលខ្ញុំផ្សាយអញ្ចឹងឱកាសនេះមិនមែនជាឱកាសស្ដាប់ខ្ញុំទេថ្ងៃនេះឱកាសគេស្ដាប់ខ្ញុំអញ្ចឹងយើងយល់ពីឱកាសផងឱកាសមិនសូវមិញគេមិនស្ដាប់ខ្ញុំទេបាទម្នាក់ម្នាក់ក៏យល់បែបហ្នឹង មានពេលវេលាក៏វាមានទីតាំងក៏វាបើយើងយល់អត់យល់ទីតាំងអត់យល់ audience របស់យើងទេយើងចំណាយពេលច្រើនណាស់អត់មានប្រសិទ្ធភាពទេ ពិសេសអាការអប់រំការអីហ្នឹងពេលប្រជុំពេលអីហ្នឹងក៏ឲ្យយល់ដឹងរឿងហ្នឹងដែរហើយមានរឿងអីល្មមៗក៏ឲ្យប្រជាពលរដ្ឋយល់ដឹងដែរឲ្យដឹងថាអ្នកណាប្រកបខ្លួនអ្នកណាមិនប្រកបខ្លួនហើយយើងត្រូវតែហ៊ាននិយាយមិនធ្វើឲ្យខ្លួនធ្លាក់ប្រជាប្រិយភាពក៏ធ្វើដែរដោយរឿង Michael Azaro ទៅមើល Facebook ខ្ញុំវិញនៅពេលដែលខ្ញុំអត់ទាន់បានផ្សាយខ្ញុំគេដាក់ឲ្យនៅ follow នៅបាទខ្ញុំបង្ហោះភ្លាមខ្ញុំថានេះគឺជាលីសមេតនៃប្រទេសកម្ពុជាទេខ្ញុំបានសរសេរអញ្ចឹង Michael Azaro នៅអាមេរិកស្មើនឹងលីសមេតនៅស្រុកខ្មែរទេមនុស្សចិត្តឡាយនឹងតែពីរនាក់ហេតុអីពីព្រោះគេខ្លាចបាត់បង់ប្រជាប្រិយភាពរបស់គេពីព្រោះជំនួសរបស់មនុស្ស Michael Azaro នឹងគឺថាបានជួយជាតិបានគាំទ្រព័ត៌មានពិតពីប្រទេសកម្ពុជាឲ្យពិភពលោកបានឮយ៉ាងហោចណាស់គាត់បានគាំទ្រព័ត៌មានឲ្យពិភពលោកបានឮណាដូច្នេះម្នាក់ម្នាក់នឹងអត់ហ៊ានមាត់កទេយើងហ៊ានទាំងអស់គ្នាឡើងហើយយើងមើលប្រកបឡើងអ្នកណាដែលហ៊ាននិយាយនោះតើប្រភពនៃការពិតឬមិនការពិតបើប្រភពចេញពីខាងអាស៊ីសេរីហើយពិតដែរបើមិនពិតខ្ញុំនិយាយមិនអស់ហើយ អធិស្ឋានសូមអធិស្ឋានកាត់ញោមប៉ុន្តែថាមានសំណួរខ្លីព្រោះអង្គុយស្ដាប់ញោម3ម៉ោងដែរហើយសំណួរមាន3នោះហើយប្រហែលជាញោមគិតថាអាត្មារអ៊ីខ្លួនក៏ថាចុះប៉ុន្តែអ្វីដែលញោមស្ដាប់មកនិយាយមកគឺត្រូវអ្វីដែលទិដ្ឋភាពសង្គមដែលផ្ដោតទៅលើពីវិទ្យាសាស្ត្រតថភាពនិងរឿងអក្សរសិល្ប៍គឺត្រូវទាំងអស់នៅក្នុងសង្គមខ្មែរយើងសំណួរថាចេះចង់សួរថាតើយើងកសាងប្រទេសមួយយើងផ្ដោតសំខាន់ពឹងផ្អែកទៅលើតែសេដ្ឋកិច្ចកសិកម្មតែម្យ៉ាងឬក៏យ៉ាងណាឬក៏យើងពឹងផ្អែកពីសេដ្ឋកិច្ចផ្សេងផ្សេងទៀតដែលអាចទ្រទ្រង់ឲ្យប្រទេសជាតិយើងមានការរីកចម្រើនហ្នឹងសំណួរទី1ហើយសំណួរទី2សូមអរគុណចំពោះញោមរំលឹកដល់ឈ្មោះលោកតាកែមលីលោកគ្រូកែមលីហើយនឹងមិត្តកែមលីឬក៏អ្នកដែលបានលះបង់ផ្សេងៗជាច្រើនទៀតតែយើងញោមយល់ឃើញយ៉ាងណាដែរចំពោះដូចជាអាត្មាក្តីញោមសុខេក្តីដែលគាត់ភ្លេចខ្លួនមកទីនេះហើយសំណួរមួយទៀតតើញោមគិតយ៉ាងណាដែរដែលពាក្យថារក្សាព្រៃមិនខ្វះអត់អានេះសំណួរបីហ្នឹងមានសំណួរបីហ្នឹងគិតថាវាមិនចង់សួរវាអត់ប្រយោជន៍ដោយសារតែអ្វីដែលញោមបកស្រាយមកបោះបាយត្រូវហើយបើសួរត្រឡប់ទៅវិញទៅវាគិតថាវាអត់ប្រយោជន៍ប៉ុន្តែជ្រុលថាយកឱកាសញោមបានវិសាទៅបើក៏ចង់សួរបន្តិចទៅប៉ុណ្ណេះឯងចម្រើនពរចឹងសូមអរគុណសូមបញ្ចប់ អរគុណគុណចាស់សំណួរទី1ជាកណាមិនឆ្លើយទេពីព្រោះថាវាមិនត្រូវជំនាញអានឹងចាំសួរអាយដាមសំរងស៊ីសេដ្ឋកិច្ចបាទសំណួរទី2ខ្ញុំកណាចឹងដែរខ្ញុំកណាដូចលោកសៅចឹងដូចគុណចាស់ដែរកិច្ចពីស្រុកខ្មែរមកដើម្បីកុំឲ្យគេចាប់ដាក់គុកដែរណាវាបំពេញគ្នាធ្វើអីដល់វាបំពេញគ្នាអ្នកដែលនៅនឹងក៏បង្ហាញវីរភាពមួយអ្នកដែលហ៊ានបូជាជីវិតនឹងក៏បង្ហាញវីរភាពមួយអ្នកដែលហ៊ានចូលគុកនឹងក៏បង្ហាញវីរភាពមួយហើយក៏អត់ត្រូវជាប់គុកទាំងអស់គ្នាដែរវាអត់ត្រូវការជាប់គុកទាំងអស់គ្នាជនចិត្តបុតមកជាប់គុកទៅធ្វើម៉េចបានណាមកផ្សាយព័ត៌មាននេះជាយើងត្រូវមានវាត្រូវមានវីរភាពដោយលោកបណ្ឌិតកាមដីវាមានវីរភាពដោយលោករងឈុនដោយសេងធីរីមានយុវជននេដាធម្មជាតិវាត្រូវមានវីរភាពបែបហ្នឹងក៏ត្រូវមានអ្នកនៅមានជីវិតមានសេរីភាពក្នុងការធ្វើការដែរដូច្នេះខ្ញុំគិតថាត្រូវទាំងអស់គំនិតជាស្អីទេគុណម្ចាស់ហើយរក្សាព្រៃមិនខ្វះអស់ទៅហ្នឹងអាហ្នឹងក៏ជាទ្រឹស្ដីមួយដែលអាចត្រូវអាចខុសដែរទេជួនកាលនោះ យើងកុំគិតថាពាក្យចាស់ដែលចេះតែថាមកត្រូវតែ100%ណាយើងរស់នៅក្នុងសង្គមយើងនេះយើងខ្វះក្រុមជាថ្មីម្ដងទៀតយើងមិនមែន rule based society យើងចាប់ផ្ដើមកែប្រែសង្គមយើងឲ្យទៅជា rule based society ជាសង្គមមួយដែល base ទៅលើច្បាប់ base ទៅលើគ្រាបបែបបទកិនក្រងដែលមានសរសេរទុកអានឹងបានល្អហើយអាសរសេរទុកនឹងយើងត្រូវតែដូរទៅរហូតមិនអាចយកអាសុភាពចិត្តសិតចាស់ទម្លាប់ចាស់ហើយយកមកអនុវត្តឥឡូវបានទេទាល់តែដូរអារបៀបនឹងចេញឧទាហរណ៍អាំងភ្លើងពេលអឺឆ្លងទន្លេហើយ at one point នៅក្នុងដំណាក់កាលមួយ100ឆ្នាំមុនត្រឹមត្រូវណាស់នៅពេលដែលអស់ឈាមច្រើនអស់អីច្រើនចឹងមកគឺលងាមិនចឹងផ្ទះអត់ដើរមានដំបូលអត់ដើរមានអីផងដូច្នេះនៅពេលដែលអស់ឈាមច្រើនអស់អីច្រើនហ្នឹងលងាមែនទេដូច្នេះត្រូវតែអាំងភ្លើងដើម្បីរក្សាកម្ដៅនឹងវិញដើម្បីធ្វើឲ្យកម្ដៅនឹងមានសុខភាពល្អឡើងវិញផ្ទះយើងក៏អត់មានដំបូលអត់មានយ៉ាងអីដែរទេអាកាបូនឌីអុកស៊ីតចេញពីចំហេះធ្យូងចេញពីចំហេះអឺអស់នឹងមកវាអត់ឆ្លក់កើតព្រីកាឡាភ្លើងនឹងទេសតវត្សទី21ហើយគ្មានត្រូវអាំងភ្លើងអីណាពាក់មួកអីណាល្ងាញ័រទៅត្រើប្តីបីប្តីបីចេញប្តីបីចូលនេះទៅទៀតទេអត់ទេយើងត្រូវតែupdate ឲ្យរឿងនឹងឡើងមកអាំងភ្លើងអីផ្ទះឥឡូវជិតឈឹងហ្នឹងមកអាំងភ្លើងអីមុននឹងកើតគេដាក់ចាក់ឆ្នាំដើម្បីកុំឲ្យឈាមនឹងរហូតច្រើនហ្នឹងមានតែបាត់បង់ឈាមដោយការសម័យមុនណាយីមកបង្កើតការក្នុងឈាមហូរឯពេញណាពេញណីសឹងស្លក់ម្ដាយនឹងញ័រទៅធ្វើស្លាំងឯហ្នឹងសម័យហ្នឹងមានស្លាំងឯអីចាក់ថ្នាំបកកឈាមឲ្យបាត់ហើយហ្នឹងមុននឹងបង្កើតហ្នឹងឈាមហូរមិនតិចហ្នឹងដូច្នេះអានឹងក៏យើងត្រូវធ្វើបច្ចុប្បន្នភាពតែដើម្បីកុំឲ្យមានជំនឿនឹងតែដែរណាឥឡូវនឹងអ្នកស្រុកខ្មែរខែក្តៅសោះនឹងកើតកូនខែ4សោះនឹងពាក់អាវុធដូចយើងនៅទីធ្វើចិត្តធ្វើអានឹង OK ឥឡូវសុំកាត់ខ្ញុំអាត្មាចាប់ចំណុចនេះទៀតហើយខ្ញុំចេះស្ដាប់ខ្ញុំបកស្រាយមួយទៀតត្រង់យុទ្ធសាស្ត្រទី1បើយើងកលេសទៅមើលយុទ្ធសាស្ត្ររបស់សម្ដេចពុកគាត់ប្រើនៅតែមួយឯងប្រើគ្រប់នយោបាយទាំងអស់ដើម្បីបំបីបំបាត់ដើម្បីមិនបាក់សហគមន៍យើងហើយបើយើងបង្កើតយុទ្ធសាស្ត្រមួយតតទៅទៀតតែយើងមានប្រសិទ្ធភាពការពីបញ្ហាព័ត៌មានរបស់ពួកគាត់ពីយុទ្ធសាស្ត្ររបស់ពួកគាត់ខាងនោះនេះអរគុណបងប្អូន លោកហ៊ុនសែនគឺដៅរបស់គាត់គាត់បំបែកតាដូច្នេះបំបែកហ្នឹងយើងកាន់តែច្រើនកាន់តែល្អរបស់ពួកគាត់ដែរចូលជ្រៀតពីណាពីណីទៅការឃោសនាអកុសលការឃោសនាព័ត៌មានคล้ายៗហ្នឹងទៅជ្រាបតាមគ្រប់សហគមន៍ក៏ជ្រាបបើកកន្លែងណាក៏ឃើញតែคล้ายៗចង់ឬមិនចង់តែតែតាក់បានខ្លាយអញ្ចឹងគេហៅថាវាយសំណាញ់កាឡាល្អិតណាវាយសំណាញ់កាឡាល្អិតតែជាទូទៅតែងតែបានត្រីមិនបានត្រីធំទេក៏អាចជួយជួយទៅបានដែរដូច្នេះគាត់មានយុទ្ធសាស្ត្រគាត់ចឹងយុទ្ធសាស្ត្ររបស់យើងមិនអញ្ចឹងណាយើងចង់ក្លាយជាប្រភពព័ត៌មានមួយដែលគួរឲ្យជឿជាក់ជាសម្លេងរួមមួយជាសម្លេងមួយដែលអត់បែកញែកជាសម្លេងមួយដែលមានសិលធម៌ព្រោះយើងអត់ចង់ទៅបំបែកបំបាក់អ្នកណាសហគមន៍ណាដូចគាត់ណាដូច្នេះទិសដៅនេះវាខុសគ្នាយ៉ាងដូចនេះនឹងចំណុចទី2នឹងយើងបញ្យលពលរដ្ឋអំពីរបៀបផ្សព្វផ្សាយព័ត៌មានបោកប្រាស់ឲ្យពួកគាត់ចេះយល់សំខាន់ពុតយកអានឹងយកមកពិចារណាឮស្អីមួយហើយយកមកពិចារណាសិនតើនឹងជាបោកប្រាស់ឬមួយមិនបើមិនចឹងទេយើងចាប់ផ្ដើម share បាននៅពេលហ្នឹងយើងចូលរួមក្នុងការផ្សព្វផ្សាយព័ត៌មានបោកប្រាស់ខ្ញុំឃើញច្រើនណាស់ដែលនៅក្រៅប្រទេសរឿងល្មមមកជួយ share គ្នាពីបំពេញយើងអត់ដឹងប្រភពជាក់ជាក់លាក់អត់ដឹងប្រភពទេកុំ share កុំចែកផ្សាយព្រោះអានឹងវាជាយើងចូលរួមហើយហើយឲ្យប្រជាពលរដ្ឋចេះត្រិះរិះពិចារណាហេតុអីបានសង្គមយើងឥឡូវអត់សូវចេះត្រិះរិះពិចារណាយើងដឹងថាយើងឆ្លងកាត់សម័យខ្មែរក្រហមយើងគេអត់ឲ្យយើងពិចារណាទេឲ្យស្ដាប់តាមតែអង្គការ។ សម័យឥឡូវដូចយ៉ាងដែរបើសិនជាមិនស្ដាប់តាមអង្គការទេគេថាយើងនឹងក្បត់គេយកទៅវាយចោលដូចជាដើមដូច្នេះអានឹងក៏ជាប្រពៃណីគេដំណើររបស់យើងទុកពីគេមកដែរដូច្នេះជាឪពុកម្ដាយជាបងជាមិត្តភក្តិហ្នឹងពន្យល់គ្នាយើងឲ្យចេះត្រេះរិះពិចារណាបានព័ត៌មានអីមកពិចារណាសិនតើវាសមហេតុសមផលទេពន្យល់អំពី logic ជួនកាលខ្មែរយើងអត់ចាប់អារម្មណ៍ពី logic ទេធ្វើទៅបាត់ទៅចូលទៅសាលាព្រាមគ្រូបង្រៀនអំពី logic ទេប៉ុន្តែអត់យល់អំពី logic យ៉ាងម៉េចទេរឿងវាមាន logic របស់វាវាប្រកបទៅដោយតក្កៈរបស់វាបើវាមិន logic ទេរឿងនឹងខ្លាំងដែរខ្ញុំរំភើបនៅពេលដែលខ្ញុំចូលរៀនថ្នាក់ទី8ហើយយើងរៀនតក្កវិទ្យាគាត់គ្រូពេទ្យគ្រូលោកគ្រូឡើងទៅសេលើក្តារជាតិថាបើ A ធំជាង B ហើយបើ B ធំជាង C C នឹងដាច់ខាតត្រូវធំជាង A អានឹងឯងគេហៅថា logic ខ្ញុំរំភើបមែនតើ simple ការពន្យល់យ៉ាងងាយទីបំផុត A ធំជាង B B ធំជាង C C ដាច់ខាតត្រូវធំជាង A គ្មានវិធីណាដែល C នឹងឯងទូជាង A បានទេឧទាហរណ៍ដូច្នេះអា logic នេះយើងត្រូវបង្រៀនប្រជាពលរដ្ឋយើងបង្រៀនអ្នកស្ដាប់យើងឲ្យយល់ពី logic ដើម្បីឲ្យយើងចេះត្រេះរិះពិចារណាអ្នកណាមកពោបមកដូចយើងអត់ហើយវាមិនចឹង បងគិតតែបង A ធំជាង B B ធំជាង C អា C នៅធំជាង A ទេបង C បាទបើ A ធំជាង B B ធំជាង C នៅធំជាង A បាទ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 នេះវាមាន logic ខ្ញុំនិយាយអាចច្រឡំបាទប៉ុន្តែវាមាន logic របស់វាយើងបញ្យល់ពីពលរដ្ឋម្នាក់ម្នាក់បើសិនជាយើងគិតពីអាហ្នឹងអ្នកណាមកពោយើងក៏បានបោកប្រាស់យើងក៏បានគាត់នឹងចារណាថាអូយើងនឹងអត់ត្រូវចឹងកើតសោះវាអត់ចឹងកើតសោះវាអត់អាចឯណាកើតជំងឺ Covid មកយ៉ាងសរៃបាយបាត់ទេឬមួយជាជ្វាឯណាកាលសម័យឯណាសាយត្រូវជេរតាមបាយបាទជេរតាមបាយលោកឡើងដូច្នេះយើងយល់អំពី logic ហ្នឹងតិចទៅនៅពេលដែលយល់ពី logic គ្មានអ្នកណាមកបោកប្រាស់យើងបានបាទហ្នឹងហើយអានេះរឿងរបស់ខ្ញុំផ្សាយពាណិជ្ជកម្មឲ្យខ្លួនឯងត្រូវចាប់ដៃគូជាមួយនឹងស្ថាប័នផ្សាយព័ត៌មានមានអាជីពផងការផ្សព្វផ្សាយពីគណៈបក្សនយោបាយការផ្សព្វផ្សាយពីចលនាពីក្រុមណាមួយ